ជួយចាយ ទៅណា ធ្វើអីហ្នឹង អត់ធ្វើអីហ្នឹងខ្ញុំទៅមើលកូនព្រាប មើលកូនប្រាប់ ចា ហើយចិញ្ចឹមប្រាប់បានច្រើនទេ បានច្រើនទេពូ ចឹងហើយត្រូវការលក់អីខ្លះហ៎ ខ្ញុំមកត្រូវការលក់ហ្នឹងណា អើខ្ញុំចង់ទិញប្រាប់បងបាន4 500មើល 4 500 ប្រាប់ ព្រាប បាទ អូខ្ញុំមានអត់ដល់ទេ មានណាមានលក់អីខ្ញុំចង់ទិញយកទៅដាក់ក្នុងការឆ្វាយខ្ញុំ ការស្វ័យពួកឯងនៅណាវិញហ៎ ការឆ្វាយអាការឆ្វាយធំជាងគេមានលាយដងលាយអីនោះ ការស្វ័យនោះហ្នឹងហ៎ បាទ អូអញ្ចឹងហ៎ បាទក៏មុនខ្ញុំឲ្យកូនចៅមួយចាំតែឥឡូវខ្ញុំប្រហែលជាចុះមកខ្លួនឯងហើយ អឺខ្ញុំឃើញចការហ្នឹងធំមែនហ្នឹងតែខ្ញុំមិនដែលឃើញម្ចាស់សោះ ដី20ហាត់ ដី20ហាត់នោះ បាទ អូធំខ្លាំងហ្នឹងអញ្ចឹង ហ្នឹងហើយហើយឥឡូវចង់ទិញសត្វដូចជាព្រាបមន់ទាអីយកលាយហ្នឹងមើល អឺរបស់ខ្ញុំមានតែប្រហែលហ្នឹង100ជាងក្បាលណា ហើយឲ្យលក់ខ្លះហី អូអត់ទេ ឥឡូវមានណាគេលក់អីប្រាប់ខ្ញុំហ៎ខ្ញុំរត់ទិញបានបើបាន4 5 8 2 300អីគេយកដែរ អឺហ្នឹងហើយចាំមើលមើលបើមានចាំខ្ញុំប្រាប់តែរបស់ខ្ញុំមានមិនទាន់ដល់ទេ ហើយហ្នឹងតាមធម្មតាគេលក់មួយប៉ុន្មាន ហាត់នេះអី បាទ ខ្ញុំអត់ដែលលក់ហ្នឹងអញ្ចឹងខ្ញុំអត់ដឹងដែរ អត់ដែលលក់ទេ អត់ដែលលក់សោះហ្មងតាំងពីទិញមក ចឹង ចា អឺខ្ញុំចង់ទិញយកពលាញវាចូលឲ្យល្អមើល ហ្នឹងហើយហ្នឹងហើយបើសិនមានច្រើនល្អមើលមែនហ្នឹងហោះពេញណាពេញណី បាទ របស់ខ្ញុំហោះចេញអស់ហើយដល់ងាយតិចមិនចូលធុងមិនឃើញច្រើន វាដែលចិញ្ចឹមអញ្ចឹងដែរហោះចោលផ្ទះហ៎ ហឹមយើងធ្វើមិនដឹង អត់ដឹងអញ្ចឹង ចាយើងវាមិនដឹងទេពូដល់ច្រើនពេកអញ្ចឹងបើការខ្ញុំចិញ្ចឹមដំបងដំបងតាតាពីរគូណា តែពីរគូ ចាប៉ុន្តែគ្រាន់ថាខ្ញុំចិញ្ចឹមយូរហើយ អូពីរគូបានន័យថា4 ចា អូ 4 អូ ខ្ញុំចែកមកពួកម៉ាក់ខ្ញុំបាន4ណាហើយដល់ពេលអញ្ចឹងឥឡូវមើលឥឡូវប្រហែល100ដែរណាប្រហែលជាខ្ទង់100អីដែរ ខ្ញុំឃើញច្រើន បើ ដែរតា ក្រុមក៏ក្រុមតិចតួចដែរ ខ្ញុំបានដឹងថាប្រាប់ហ្នឹងមិនដឹងខ្ញុំតាមឈ្វងប្រាប់ហ្នឹងមកតា អូអញ្ចឹងហ៎ ហ្នឹងបាទ ហ្នឹងហើយតែទៅគេទៅរង្វងរង្វង ឃើញ ហ្នឹង ហើជួយចំការខ្ញុំដែរតា ចាហ្នឹងហើយចាហើទៅដល់ល្ងាចឡើងអត់មកជុំ បាទហើយតាក់ជ្រួលនេះភូមិយាយ មានអីតិចទៅបងដល់ដើមស្វាយដើមអីអញ្ចឹងវាលូតខ្ពស់ខ្ពស់អញ្ចឹងទៅតិចទៅ ឆ្វាយខ្ញុំអត់តន់ខ្ពស់ធំអញ្ចឹងឯង ហ្នឹងហើយ នៅពងពេញផ្លែហ្មងណា បងឯងដាំក្រោយខ្ញុំ បាទ បើខ្ញុំដាំមុនអញ្ចឹងលូតខ្ពស់ខ្ពស់តិចហ៎ ហើយចុះចឯងនៅគ្រួសារនៅប៉ុន្មាននេះ ខ្ញុំអី បាទ ខ្ញុំនៅមួយប្អូន នៅមួយប្អូន ចា ហើយប្អូនស្រីបង ស្រី ស្រីហ៎ ចា ហើយចុះប្តីឯង តែខ្ញុំទៅធ្វើការបាត់ហើយ ប្តីធ្វើការបាត់ហើយហ៎ ចា អូ នៅតែខ្ញុំឯងប្អូនខ្ញុំណា ហ្នឹងហើយ ហើយបងឯងមកនៅនេះវិញចា ឥឡូវខ្ញុំមកនៅនេះមករយៈសិន អូមកនៅមួយរយៈមើលហ៎ បាទ ហ្នឹងហើយ ឃើញ ពួកឯងមើលមើលស្វាយពួកឯងហ្នឹងមិនដូចថាវាតកៅវាអីចឹងបើពួកឯងអត់នៅបាញ់នៅអីចឹងពិបាកដែរហ្នឹងណា ប្រយកូនចៅដល់ពេលអញ្ចឹងទៅវាយើងអត់បានមើលបានថែវាមិនសូវពេញដៃពេញជើងណា ហ្នឹងហើយហើយដូចដូងឯវ៉ាន់អញនៅជាប់ផ្លូវនោះខ្ញុំឃើញកញ្ចាយស៊ីដែរហ្នឹង ហ្នឹងហើយឃើញអញ្ចឹងឥឡូវបានមកមើលវាឲ្យវាធ្វើពេញដៃពេញជើងតិច ហ្នឹងហើយដល់យើងអាសាមកអឺតតិច បាទ និយាយទៅបើពួកឯងអត់មកអឺតសោះវាបាក់អា ហ្នឹងហើយយើងដល់ពេលអញ្ចឹង តពួកមិនដូចដៃទេណាពូ វាភាកច្រើនវាអត់សូវធ្វើ ហ្នឹងហើយ វាដើរលេងអញ្ចឹងដេកស៊ីប្រាក់ខែយើងណា ត្រូវអាហ្នឹងអញ្ចឹងហើយដូចថានៅអត់មើលគ្រប់ជ្រុងជ្រោយអញ្ចឹងវាបាក់ដែរហើយដូចកញ្ចែស៊ីដូងហើយវាមានអីរស់ ហ្នឹងហើយ បើកាលណាយើងបាញ់តាន់ទៅវារស់ហើយបើកាលណាយើងបាញ់មិនតាន់ទុកដល់អញ្ចឹងឯងខ្ញុំថាមិនរស់ទេបើស៊ីបដូលអស់ហើយ ហ្នឹងអញ្ចឹងថាយើងអត់មើលថែដាំឲ្យចោលអត់ខឹមហ្មងនេះ ហើយស្វាយក៏អញ្ចឹងនេះនេះហើយតែចេញមកតកៅតកៅអញ្ចឹងតែយើងអត់នេះហ្នឹងពេញហ្នឹងងាប់ដើមបាត់ណា ហើយណាមួយខ្ញុំអាំណាំជុំហ្នឹងងុំមករឿងយើងដាំឲ្យពេញដីហ៎ ហ្នឹងហើយ បាទឥឡូវអត់តន់ដាំបានពេញទេដាំបានប្រហែលហាត់ទេតិចទៀតខ្ញុំកម្រងថាដាំឆ្វាយដាំដងឲ្យពេញហ្មង ហ្នឹងហើយដាំពេញច្រើនដើមហ៎ព្រោះដល់20ហាត់នោះ អេធ្វើម៉េច ចា ដាក់អាណាណីហ្នឹង ត្រូវអាហ្នឹងអញ្ចឹងតែគ្រាន់ថាបើដាំដល់មានអ្នកថែព្រោះបើពួកឯងដាំចោលហ្នឹងក៏វាមិនបានផល អញ្ចឹងឥឡូវបាន100អត់កើត ចាហ្នឹងហើយដល់ពួកឯងមានអ្នកថែមួយច្បាស់លាស់អញ្ចឹងអាហ្នឹងដល់បានហើយផលបើថាអត់ទេទុកអញ្ចឹងខ្ញុំជឿជាក់ថាមិនបាន ឥឡូវកំពុងថាមកសម្លឹងម្លក់អីមើលក៏លោកមិនម៉ែព្រោះប្រពន្ធស្រុកនេះមួយហ្មង អញ្ចឹងពួកឯងអត់មានប្រពន្ធទេណា ខ្ញុំអត់មានណា អញ្ចឹងអូហើយងាប់ហើយដីម្លឹងម្លឹងអត់មានប្រពន្ធមានអីហ៎ អត់ចប់ដល់វល់រឿងរស់ស៊ីអត់តន់គិតគូររឿងប្រពន្ធកូនអីហ្នឹង អញ្ចឹងហ៎ អាតែឥឡូវបងប្អូនចេះថាឡៃថាកើតណាហើយហើយខ្ញុំមានចិត្តថាចង់មកនៅនេះយើងនៅចំការនៅច្រែចេះវាជួលយើងនៅក្រុងណា អឺអ្នកធ្លាប់នៅមិនចេះនៅព្រោះបើថាអ្នកមិនធ្លាប់នៅមិនចេះនៅឯងខ្ញុំជឿជាក់អញ្ចឹង អេខ្ញុំខ្ញុំនៅកើត អញ្ចឹងហ៎ បាទ អ่ะបើបាននៅកើតល្អហើយនៅស្រែវាដូចថាខ្យល់អាកាសវាគ្រាន់បើជាងនៅក្រុងនៅក្រុងវាផ្សែងពុលច្រើនពេក ហ្នឹងហើយហ្នឹងហើយតែ ហើយបើឲ្យខ្ញុំ ចូល ទៅនៅក្រុងខ្ញុំអត់ចេះនៅទេ ហ្នឹងខ្ញុំទិញដីបានគ្រប់កន្លែងអស់ប៉ុន្តែវាអត់បានធំដូចនេះបើកន្លែង2ហាត់3ហាត់ ពីរបីហាត់ហើយ បាទមាននៅកែបនៅទឹកឈូ ចាអូ ទិញ ដីច្រើនកន្លែង បាទ2ហាត់3ហាត់ចឹងតិចតិចចឹងណា ហ្នឹងហើយហ្នឹងហើយហ្នឹងហើយ នៅជុំគិរីក៏មានដែរ ចាហ្នឹងហើយមានលុយចេះដើរទិញវាមិនខុសទេព្រោះអីដីវាអត់កើតហង បាទប៉ុន្តែឥឡូវវាកប់ថ្លៃហ្នឹងលក់អត់ចេញវិញដីឥឡូវវាមិនដូចកំមុនណាខ្ញុំទិញឡើងដីថ្លៃ ត្រូវហើយហ្នឹងហើយ ឥឡូវវា ខ្ញុំ ដីយ៉ាងថោក សួរតែគេនិយាយចឹងដែរហ្នឹងឥឡូវដីវាអត់មានហាងឆេង អ่าហើយ តែតែមានហាងឆេងវិញគ្រប់ពួកឯងវិញណា មានតែចង់លក់អីថែមតិចទៀតទេតន់ថោកផងចង់ទិញថែមបាន10ហាត់ទៀត មានទេពូដុំនេះមានណាអានេះសក់របស់ខ្ញុំហ៎ អាជាឯងត្រូវលក់ ហើយនោះអូអត់ទេ ហ៎ លក់ទៅអីចាលក់អីទុកនៅហ្នឹងហើយព្រោះអីដីតាំងម៉ែឪនៅនោះ អាហើយឥឡូវមកកលនេះអញ្ចឹងមិនមកអីម្នេម្នេអីអាសាទៅអត់លេងចំការខ្ញុំហ៎ អត់អីចាំថ្ងៃណាខ្ញុំតនេខ្ញុំឈៀងតលេងប៉ុន្តែគាត់ថាវារកពេលតនេមិនឃើញទេហ្នឹង អឺ តែអត់អីចាំតនេខ្ញុំតលេងឲ្យតែដឹងថាពួកឯងមកនៅហ្នឹងទៅ ខ្ញុំមកឥឡូវមកមកនេះមករយៈសិន ចាចាហ្នឹងហើយ ឥឡូវខ្ញុំទៅវិញអញ្ចឹង ចាចា បាទ ហ្នឹងហើយចាំ មកវាស្គាល់ មើលមើលបើសិនជាមានគេមានប្រៀបច្រើនចាំខ្ញុំប្រាប់ពួកឯង បាទ ហ្នឹងហើយ គេលក់ថ្លៃប៉ុន្មានអីប៉ុន្មានអី ចាចាហ្នឹង អី ហើយ មិនម៉ាចាខ្ញុំឲ្យកងខ្ចុង អូយទៅគុំចង់អីពួកឯងអ្នកចិត្តខាងអត់ទេ អុយ និយាយទៅ 20 30ម៉ឺនមិនចាយ អត់ បើសិនទិញ ទេអត់អី បានច្រើន អត់អីអត់អីចាំមានខ្ញុំឲ្យគេទៅតាក់ទងមួយពួកឯងហ្មងនិយាយថ្លៃគ្នាអីគ្នាហ្នឹងទៅខ្ញុំមិនចង់បានអីទេ ហើយបើមានគេលក់មានប៉ុន្មានខ្ញុំយក ហ្នឹងហើយហ្នឹងហើយ ថា ហ្នឹង 4 5 8 1000ប្រាប់ក៏យកដែរ ចាចាហ្នឹងហើយ អ่า អត់អី ឡងតោ ចាំ អញ្ចឹង ខ្ញុំប្រាប់ចឹងណា បាទ ហេចុះអាពូនេះគេទិញព្រៀបយកធ្វើស្អីគេដល់5 600ក្បាល1000ក្បាលហ្នឹង ស៊ឺដៃចាយ ពូហើយពូអញទៅណាមកណាដែរ ខ្ញុំមិន ចា ខ្ញុំមកពីផ្ទះនោះចែបង មកផ្ទះចែកបងហើយពូអញនៅណាដែររាងដូមុខផ្លាយចិត្តដែរឃើញពូ ខ្ញុំអី ចា ខ្ញុំនៅភ្នំពេញ នៅភ្នំពេញហ៎ បាទ ហើយឥឡូវភ្នំពេញនៅភ្នំពេញនោះហើយមកមានការអីចុះ ខ្ញុំអី ចា ខ្ញុំមកចំការខ្ញុំហ៎ អូពូអញម្ចាស់ម្ការហ្នឹងឯងចឹង បាទ អូខ្ញុំចេះតែឃើញម្ការហ្នឹងអត់ដែរឃើញម្ចាស់ឆ្ងល់តែម្ចាស់នៅឯណាឮតែថាម្ចាស់គេនៅឆ្ងាយនៅឆ្ងាយចឹងណា ខ្ញុំមានដែលមកណាប្រយឲ្យកូនចៅមកចាំឥឡូវហ្នឹងឆ្វាយហ្នឹងដូចជពូនដូងអីហ្នឹងកញ្ចែស៊ីអស់កូនចៅវាដូចថាមើលថែអត់ដិតដល់ ហ្នឹងហើយដូចថាកូនចៅវាដូចថាវាធ្វើដូចថាទឹកអីចឹងពីរថ្ងៃបានស្រោចម្ដងចឹងបើយើងមកខ្លួនឯងស្រោចរហូតចឹងណាមួយខែនោះពូឯងមើលឈ្ងួតរាំងឡើងដីសឈ្គោះហើយហ្នឹង ឥឡូវខ្ញុំមកក៏អត់ច្រោយខ្លួនដែរគ្រាន់តែខ្ញុំមកអញ្ចឹងកូនចៅវាធ្វើយ៉ាងដិតដល់មិនសូវដល់លេងនៅអីចឹងណា ចាហើយដូច មក ថា ប្រើវាប្រាប់វាថាធ្វើចេះមួយចេះពីរអីចឹងណា ខ្ញុំសួរពួកឯងតិចមើលហើយចុះពួកឯងធ្លាប់នៅភ្នំពេញដូចថាឡានម៉ូតូអីរត់ក្រឹកក្រឹកទាំងយប់ទាំងថ្ងៃថ្ងៃក៏ដូចយប់យប់ក៏ដូចថ្ងៃភ្លឺរហូតហើយពួកឯងមកនៅម្កាចេះនៅទេ ចេះនិយាយទៅខ្ញុំយ៉ាងមានអារម្មណ៍ថាចង់នៅនេះដីច្រែដីចំការអញ្ចឹងណា អូ និយាយ ពួកឯង ទៅខ្យល់ធម្មជាតិក៏ល្អ ចាបើរឿងថាខ្យល់ធម្មជាតិល្អល្អហើយប៉ុន្តែគ្រាន់ថាយើងអ្នកចំការយប់ឡើងឆ្ងាត់តិចពូអើយ អត់អីទេខ្ញុំចូលចិត្តឆ្ងាត់ឆ្ងាត់អញ្ចឹង អូចូលចិត្តឆ្ងាត់ឆ្ងាត់ទេ បាទហើយណាផ្ទះយាយ តែខ្ញុំហ្នឹង ហ្នឹង ចា អើអូនិយាយអញ្ចឹងខ្ញុំឃើញមន់យ៉ាងខ្មៅខ្មៅសុទ្ធហ្នឹងមន់យាយអី អូមន់ខ្ញុំតាពូ ខ្មៅទាំងច្បែកទាំងអីទាំងអស់ហ្មង ហ្នឹងហើយពូជមន់គេហ្នឹងដូចថាពូជមន់ខ្មៅខ្មៅទាំងឆ្អឹងខ្មៅទាំងអីទាំងអស់ អាហ្នឹងលក់បានថ្លៃណា អើនិយាយថាលក់បានថ្លៃខ្ញុំឮគេថាលក់បានថ្លៃខ្ញុំខំទិញពូជគេយកមកចិញ្ចឹមបានពូជប៉ុន្តែដល់យើងចិញ្ចឹមបានវាលក់វាថោកហ្នឹង ព្រោះឥឡូវជាឯងចាំមកបានច្រើនចាំជាមួយហាងឆេងអើយអាហ្នឹងគេថាគេយកធ្វើថ្នាំធ្វើអីនោះគេទិញទិញថ្លៃណា ហ្នឹងហើយហើយអាមន់ខ្មៅពួកឯងដឹងមិនហីគេធ្វើស៊ុបមន់ខ្មៅឆ្ងាញ់មាំណា ហ្នឹងហើយ ហើយឥឡូវខ្ញុំមានអីគ្រាន់តែធ្វើម្ហូបហូបខ្លួនឯងហ្នឹង អាហ្នឹងនិយាយទៅខ្មៅដល់ឆ្អឹងអាហ្នឹង ហ្នឹងហើយពូ អូ ខ្មៅទាំងអស់ហ្មង អាហ្នឹងពូជសុតហើយអញ្ចឹង សុទ្ធទេខ្ញុំដូចថាអានេះកាលយើងទិញមកកន្ទូចកន្ទូចមកគូ20ម៉ឺនមួយ10ម៉ឺនណាកាលទិញមកមានធំឯនេះប្រហែលប្រហែលអើប្រហែល7 8ខាំហ្នឹង ឥឡូវជាឯងចាំបានច្រើនមិនមិនចាំខ្ញុំជួយរកហាងឆេងអើយ អើឥឡូវហ្នឹងមានប្រហែល20 30ដែរសល់ពីកាប់ហូបប្រហែលមើលឥឡូវខ្ញុំសុទ្ធតែពូជខ្មៅសុទ្ធហ្នឹងហ្មងមេប្រហែល10ឡូវហ្នឹងហើយអាមេអាហ្នឹងអាមេចាស់ចាស់អាមេកំមុំអត់អត់ពេញភូមិទាំងអស់ អូហើយចុះឯងដាំដូងហ្នឹងកាត់មកមកកាត់កាត់នេះមក អូប្តីខ្ញុំគាត់ថាដូងដូចថាយើងដូងទូចដាំកាត់គ្នាអញ្ចឹងវាអត់អីទេបើសិនជាដូងធំគេដាំឃ្លាតគ្នា ហេអានេះខ្ញុំមើលទៅដូចកាត់ពេក អូដូចថាយើងច្រៃច្រៃអត់ដឹងដែរប្តីខ្ញុំគាត់អ្នកដាំពូ ហើយដីឯងចេះដាំដូងចន្លោះចន្លោះឆ្វាយដូចខ្ញុំដែរ អូគាត់ចេះតែចែកទេសដាំអញ្ចឹងណាគាត់ថាបើសិនជាដូងហ្នឹងតិចទៀតវាធំបានផលទៅឆ្វាយឥឡូវវាដូចថាវាលក់បានថោកអញ្ចឹងចង់កាប់ឆ្វាយចោលអញ្ចឹងណាបន្ទុកឲ្យដូងបានផលសិនចាំយើងកាប់ឆ្វាយព្រោះអីឆ្វាយយើងបានទទួលផលហើយណា អូហ្នឹងកុំអាកុំអាកាប់វា ចា ហើយ មិនពូ និយាយថាខ្ញុំមកលេងទេឯងឲ្យស្គាល់ទេឯងតិចឯងទៅលេងចំការខ្ញុំមក ចាអត់ ឲ្យ អី ស្គាល់គ្នាដល់ក្របអានថ្ងៃក្រោយ ចាយើងមកនៅចិត្តហ្នឹងហើយដូចថាយើងមកនៅចិត្តគ្នារាប់គ្នាទៅវិញទៅមកចាត់ទុកតែដូចតែបងដូចតែប្អូនអញ្ចឹងទៅ បាទហ្នឹងហើយយើងរាប់អានគ្នា ចាអត់អីទេពូចាំមើលខ្ញុំម្នេអីចាំខ្ញុំទៅដើរលេងហើយពួកឯងដូចថាម្នេម្នេអីសាមកដើរលេងទៅយើងចិត្តគ្នា បាទបាទ ចា អត់អីអញ្ចឹងខ្ញុំទៅទៀតអញ្ចឹង ចា ទួចៃ ចុះពូ បាទ ហើយពួកឯងរកអីចុះ ខ្ញុំចេះដើរលេងអបសុកពេក ហឹមហើយពួកឯងនៅណាខ្ញុំអត់ដែលឃើញហើយពួកឯងដើរលេងអបសុក និយាយមិនដែលឃើញខ្ញុំ ហឹមហើយពួកឯងនៅណាពូចុះ ខ្ញុំក៏មុននៅភ្នំពេញតែឥឡូវខ្ញុំនៅណា ក៏មុនពួកឯងនៅភ្នំពេញ បាទ ហើយឥឡូវពួកឯងនៅណាំងនៅណាទៅ នៅហ្នឹង ហ្នឹងមិនពូ ចុះហ្នឹងខ្ញុំមិននៅហ្នឹង ដឹងហើយតែឥឡូវហ្នឹងពួកឯងមកនៅណា ខ្ញុំអី ចា អូបើនិយាយថាខ្ញុំមិននៅហ្មងនោះចំការឆ្វាយខ្ញុំនៅជើងហ្នឹង អញ្ចឹងអង្ការឆ្វាយហ្នឹងបើពួកឯងនេះចឹង ចំការឆ្វាយខ្ញុំតា ងាប់ហើយពួកឯងមកទិញចោលយូរហើយហើយខ្ញុំឆ្ង អេ ល់ម្ចាស់គេនៅណាមិនដែលឃើញ ចេះចេះតែនិយាយចឹងទៀតខ្ញុំមិនមែនទិញចោលទេតិចឃើញខ្ញុំទុកចឹងថាខ្ញុំចោលអីទៅធ្វើប្លង់ឬអីយោអត់កើតទេខ្ញុំមានប្លង់រឹងអស់ណា ខ្ញុំដឹងថាពួកឯងមានប្លង់រឹងហើយអាណាទៅដើរយកដីគេមិនហីពូ អេฉัនលើសួរថាឯងថាខ្ញុំទិញចោលហ្នឹងខ្ញុំចង់ភ័យមិញ ខ្ញុំបានន័យថាពួកឯងទិញទុកចោលយូរអត់ដែលឃើញម្ចាស់ជា ហើយខ្ញុំអត់មកបើតែកូនចៅខ្ញុំមកថែឆ្វាយថែអីដែរតាឥឡូវឃើញកូនចៅវាដូចថាខ្ជិលពេកឆ្វាយដងហ្នឹងឆ្លក់អស់ហើយខ្ញុំមកនេះ ចឹងពួកឯងមកមើលខ្លួនឯង មកមើលខ្លួនឯងប្រើវាឲ្យជ្រោចទឹកជ្រោចអីកុំឲ្យដំណាំឆ្វាត់ពេក ហើយចុះធម្មតាតកែអត់នៅនៅកូនចៅចឹងហើយបើបានតកែមកចឹងហើយយើងប្រើចឹងហើយបានកូនចៅធ្វើចឹងណា អញ្ចឹងបានថាបរយឲ្យកូនចៅមកបើសិនអត់បានមកអើតតន់ងាប់ឆ្វាយងាប់ដងខ្ញុំអស់អាមុំ ហ្នឹងហើយហើយឃើញការហ្នឹងធំមែនទែនហ្មង អើហើយចុះយាយឯងផ្ទះនៅណាដែរ តែខ្ញុំនៅហ្នឹងតា ចឹង ចា អាផ្ទះឡើងមានប្រាប់ច្រើនហ្នឹងហី ចា អូខ្ញុំមិញទៅលេងមិញអូអញ្ចឹងជាឯងប្អូនចែមួយពាក់វ៉ាល់ធំហ្នឹងហី ហ្នឹងហើយខ្ញុំប្អូនគាត់តា អញ្ចឹងហី ចា អូហើយនិយាយថាហ្នឹងមិនដាំទៅអញ្ចឹង ពួកឯងមើលដាំមកទៅពេលវាញឹកពេកវាក្រោមលុបដងលុបអីមើលវាល្អពេកលុំហីពួកឯងមើល ហឹមដាំគៀកគ្នាពេកអញ្ចឹងមិនទទួលផលបាន ដូចថាពីដំបូងខ្ញុំអត់ដឹងខ្ញុំចេះតែកប់កប់វាហើយពួកឯងមើលទៅពេលឥឡូវដល់ពេលអាវាក្រោមលុបអីហ្នឹងមានបានហូបណាដួលអស់ហ្នឹង អូធ្វើមិនអត់ផ្លែហ្នឹង ចា គេថាស្គាល់លន់ទៅលឺទឺអ្នកស្រុកមិនដែលលឺដើមដោះលើផ្លែ ដើមមិនដោះលើផ្លែ អឺឥឡូវយាយឯងធ្វើរំមើល អាហ្នឹងខ្ញុំដឹងថានេះតែដូចថានេះចឹងវាផ្លែវាចេញចំហ្នឹងហើយមានដើមណាដោះលើផ្លែទៀត អីអូយាយអត់ដឹងហោះអញ្ចឹង ខ្ញុំអត់ដឹងមែនហ្នឹងពូពួកឯងនិយាយបានន័យដើមតលឺទឺហ្មង គេថាឆ្គាល់លន់ទៅលឺទឺអ្នកស្រុកមិនដែលលឺដើមដោះលើផ្លែ ដើមហ្នឹងមែន ដើមហ្នឹង អត់តែវាចេញនៅពីចុងនេះហ្នឹងហើយ អាហ្នឹងដល់វាមានផ្លែទៅដើមឯងដោះពីលើទៀតពីលើផ្លែទៀតអត់ឃើញទេ អូហ្នឹងឯង អូយាយឯងអត់ដឹងអីចឹងចេះដើមអត់ដឹងអញ្ចឹងហើយដើមបានច្រើនទៀតណា បានច្រើនពួកឯងមើលហើយមានតន់មានផ្លែណាមួយវាល្អពេក ឥឡូវចេះហោះខ្ញុំឃើញអញ្ចឹងអត់ទំនងឲ្យទុកខាតងចេះចាប់ដើមបំបែកចាស់បំបែកវាឲ្យដាំវាជាជួរជាជួរកម្រិតវាឲ្យវាឆ្មើគ្នាបើថាយើងកម្រិត2ម៉ែត្រអញ្ចឹង2ម៉ែត្រ2ម៉ែត្រ4ជ្រុងដាក់ជួរជួរវាភ្លឹងភ្លឹងល្អមើលហើយធ្វើអញ្ចឹងមិនល្អមើលហើយក៏វាមិនទទួលផលដែរ ដូចថាធំធំអញ្ចឹងខ្ញុំលើងនោះខ្លាចងាប់ពីស្ដាយហ្នឹងបងឯងមើលហើយនៅឃើញចេះទុកទៅ នោះអាទូចទូចអាកូនទូចទូចបំបែកវាចេញហ៎អូយធ្វើអញ្ចឹងខាតទាំងដីទៀតណាដល់ពេលវាមិនទទួលផលបានទេ ចាអត់អីទេពូចាំមើលវាធ្លាក់ភ្លៀងមកចាំមើលចាំខ្ញុំបំបែកឡូវហ្នឹងវារាំងពេកហើយលើងទៅវាអត់រស់ដែរណា ហ្នឹងហើយចុះប្តីឯង ប្តីខ្ញុំអី ហ្នឹងហើយមានប្តីហ្នឹង ខ្ញុំមិនតាន់មានប្តីណាមិនមិនសួរខ្ញុំអញ្ចឹង អូខ្ញុំសួរឆ្មានឆ្មានណាខ្ញុំយ៉ាងសង្ស័យថាអត់តមានប្តីអត់មាន ពួកឯងឆ្មានត្រូវទៀត បាទ អឺចាំធ្វើគ្រូទាយពូ ខ្ញុំធ្វើគ្រូទាយដើមមកគេហៅថាដើមមុខរបរគេបើសិនខ្ញុំធ្វើគ្រូទាយក៏បានដែរ ចុះដូចថានេះពួកឯងលេងនិយាយទាយមករៀងត្រូវត្រូវអញ្ចឹងណា អត់ទេខ្ញុំមករឿងគ្រូទាយក៏ទាយត្រូវជាពិសេសខ្ញុំមើលអារសាយដៃអាយ៉ាវដៃ អញ្ចឹង បាទសាយបាតដៃនិងយ៉ាវបាតដៃមើលច្បាស់ហ្មង អូល្អហើយចឹងបានពួកឯងចេះ ឥឡូវយាយឲ្យខ្ញុំមើលអយទេចុះ អូខ្ញុំខ្ជិលណាខ្ញុំមិនដែលមើលមិនដែលអី ហើយដូចខ្ញុំដែរយាយ មិនពូ ខ្ញុំចំណាស់ហ្នឹងអត់មានប្រពន្ធមានអីណា ពួកឯងក៏មកកុហកពូមិនណាស់ពួកឯងហីមិនដែលថាមិនតាន់មានប្រពន្ធណា និយាយទៅខ្ញុំនិយាយការពិតខ្ញុំប្រាប់យាយខ្ញុំអត់ចេះខកគេមនុស្សនិយាយទៅភ័រគេបាប អញ្ចឹង យើងខកគេបាបមកមក ដូចថាអត់មានប្រពន្ធតែមានស្រីហី ស្រីអត់មានដែរខ្ញុំគិតតែផ្ដោតលើការរកស៊ីឯងតែឥឡូវបងប្អូនថាឲ្យមុំគិតគូរកប្រពន្ធរកអីគេញ៉េដីអីវាទិញនៅច្រើនកន្លែងអញ្ចឹងឯងខ្លាចដល់ពេលចាស់ទៅអត់មានណាគ្រប់គ្រងមានកូនចៅអី ហើយដីពួកឯងទិញនៅណាខ្លះចា នេះខ្ញុំដេញទិញនេះអាការឆ្វាញ់វា20ហាត់មាននៅកែបនៅទឹកឈូនៅជុំគិរី អូ គ្រប់ ប៉ុន្តែ កន្លែង នោះវាតិចតិច3 4ហាត់2 3ហាត់អញ្ចឹងណា អញ្ចឹងមានគ្រប់កន្លែងអញ្ចឹង មានគ្រប់កន្លែងហើយមិញខ្ញុំមកជួបបងឯងថាបើចែកប្រាប់គាត់យកធ្វើពូជហើយគាត់ថាគាត់អត់លក់ ហឹមហើយចង់ចាំប្រាប់អីពូ ខ្ញុំចង់ទិញបាន4 5 1យកលេងក្នុងការខ្ញុំហ្នឹងណា ងាប់ហើយផ្ទះខ្ញុំណាមានប្រាប់តែ4 5 1អញ្ចឹង អាយើងចាំប្រាប់ហ្នឹងវាបានស៊ីតកោស៊ីអីគ្រប់ករាអីហ្នឹងថត់លឿនណាយើងមានចំការអញ្ចឹងណា អូតែវាច្រើនពេកហើយមានណាប្រាប់ខ្ញុំមិនតិចហ្នឹងហើយលេងពួកឯងហាឡើងសិត4 5 1ពូ ខ្ញុំសួរគាត់មើលថាគីឡូមានណាមានលក់អីឲ្យគាត់ជួយទិញឲ្យអញ្ចឹងណា ហឹមប្រាប់គេមិនរអចាំហ៎ពួកអីវាអាចដាក់ផ្ទះពេកដូចថាយើងប្រើទឹកអង្កើត យើងកុំប្រើអាទឹកយើងបូមប្រើអីដាក់ស្តែនអីប្រើជ្រូកបួល អូអត់មានទេពូបើចេញដូចថាបើត្រឹម4 10អីចេះមានលេងនេះហាឡើងសិតរាប់ព្រួយអញ្ចឹង ហើយឥឡូវហ្នឹងខ្ញុំមកហ្នឹងអត់មានអ្នកដាំបាយដាំទឹកអីយាយមិននេទេអត់ទេ ហឹមហើយមិនចង់ឲ្យខ្ញុំទៅដាំបាយ អើបើថាយាយមិននេទៅធ្វើចុងពោខ្ញុំទៀតដាំបាយធ្វើម្ហូបឲ្យខ្ញុំខ្ញុំគិតប្រាក់ខែឲ្យ អូយនិយាយទៅខ្ញុំអត់ទាន់ហ៊ានថាមួយប្អែងទេតោះខ្ញុំគិតសិន ឥឡូវយាយគិតឲ្យទៅភាសាមួយបងយាយបើថាអាចទៅដាំបាយធ្វើម្ហូបធ្វើចុងពោខ្ញុំហ្នឹងរឿងប្រាក់ខែចាំនិយាយនេះតាមក្រោយ ហើយសិនតែប្រាក់ខែហ្មានបើសិនណានេះ អូបើបានយាយទៅធ្វើខ្ញុំអត់ឲ្យខុសទេឥឡូវនិយាយចង់បានប្រហែលអីប្រហែលចាំនិយាយនេះខ្ញុំក្រោយហ៎ ហឹមអត់អីទេចឹងចាំមើលខ្ញុំគិតមើលសិនពូ បាទដល់ទៅទៀតហើយចឹង ចា បងថ្ងៃទៅណាលូណា ហើយផ្ទះជេងតិច ហើយទៅទាំងចេញទៅអី ទៅមើលព្រៀប អាមើលប្រាប់ចេះចុះប្រាប់ទាំងឯងភ្លុះភ្លាចុះ ព្រៀបផ្ទះបងវាតិចពេកគេចង់ទិញច្រើន គេចង់ទិញហ្មងបើប្រាប់ទាំងឯងខ្ញុំឃើញខ្មៅវិញដីហ្នឹង មកពេញដីមានម្ដង100ហ្នឹងថា100ចុះនិយាយទៅទាំងទូចទាំងធំ អើហើយប៉ុណ្ណឹងឯងមិនអត់គ្រប់ទៀត ហើយគេចង់បាន500ឡើងទៅ1000នោះ 500ទៅ1000 អា ហើយគេឲ្យមកគូហ្មងណា អើយអត់បានសួរគេអារឿងឲ្យមកគូម៉ានទេព្រោះអីបងអត់លក់ ហើយហ្នឹងពីណាមកគេរត់ទិញហ្នឹង ពូមួយនៅចកាអាថាដីធំមកអា20ហាត់ អូអាឃើញតែម្ការដែរឃើញចាស់ហ្នឹងឯង អើហ្នឹង អើមិញទៅផ្ទះខ្ញុំដែរតា អញ្ចឹងពាក់បេតាហ្នឹង ហ្នឹង ហើយអូហើយមើលគេទិញព្រៀបអីទិញទិញម្លឹងម្លឹងអារឡើងសើ500ឡើង អូចុះបើគេតកែបងក្រែងគេទិញជប់លៀងកូនចៅអញ្ចឹងណាហើយក៏គេចង់យកទៅដាក់ម្ការគេដែរក៏មិនដឹងដូចថាខ្ញុំសួរគាត់គាត់ថាគាត់មកនៅហ្នឹងហើយដូចថាប្រយកូនចៅឲ្យឆ្វាយអាដូងអីវាឆ្វិតអស់អញ្ចឹងណា អឺហ្នឹងហើយប្រហែលគេចង់ទិញយកដាក់អង្ការល្អមើលមើលទៅ អើហើយគាត់ឃើញអាមន់ខ្មៅផ្ទះខ្ញុំហ្នឹងគាត់សួរដែរហ្នឹងថាអាហ្នឹងអាពូជខ្មៅតងឆ្អឹងតងអីថាហ្នឹងហើយពូជខ្មៅតងឆ្អឹងហ្នឹងហើយហើយគាត់ថាអាហ្នឹងលក់បានថ្លៃថាអើកាលខ្ញុំទិញគេមកវាថ្លៃតែដល់ខ្ញុំចិញ្ចឹមទៅវាអត់មានអ្នកទិញអញ្ចឹងខ្ញុំគ្រាន់តែធ្វើម្ហូបគាត់ថាអត់ទេបើអញ្ចឹងចាំគាត់រកតខៅឲ្យ អញ្ចឹង ថាមកចា ហើយឥឡូវបើគេអ្នកធំអ្នកធំគេចូលចិត្តណា ហ្នឹងហើយចុះមន់ហ្នឹងកាលខ្ញុំទិញពីគេមកថ្លៃមានថ្ងៃមកមួយប្រហែល7 8ខាំហ្នឹងមួយ100000ដែរយកមកធ្វើពូជអញ្ចឹង ងាប់ហើយដល់ពេលឥឡូវអត់មានហាងឆេង អើហើយបងអើយបងកាប់ឲ្យធ្វើស៊ុបវិញវាថាជាតិ ចុះអាហ្នឹងអញ្ចឹងតើបើវាខ្មៅទាំងឆ្អឹងឡើង ហ្នឹងហើយអាហ្នឹងថ្នាំគេត្រូវថ្នាំស្អីគេច្រើនមុខអាពូជមន់ខ្មៅហ្នឹង ហ្នឹងហើយ ហើយឥឡូវប្រាប់ហ្នឹងបើនេះបងឯងមាននៅផ្ទះហើយបងឯងលក់តែបងឯងហ្នឹងហើយចាំខ្ញុំអ្នកដើរគក់ជេរឲ្យគេ បងអត់លក់ទេ អត់លក់ទេ អូយប្តីបងមិនឲ្យលក់ អើ ទុកមើលហ្នឹងហើយដល់ពេលអញ្ចឹងគាត់ចេះប្រាប់បងថាចេះបើសិនជាណាមានអញ្ចឹងណាឲ្យតែជួយប្រាប់គេហងមានប៉ុន្មានក៏គាត់យកដែរហើយនិយាយឡើងសិតតែរកឲ្យកុំចង់បងទៀតណាថាបើសិនជាបងរកបានឲ្យ20ម៉ឺន30ម៉ឺនណានោះ អញ្ចឹងអញ្ចឹងណាបើនេះបងឯងមិនបាច់ទៅរួយទុកខ្ញុំអ្នកទៅរួយចាំបានកងចុងយើងចែកគ្នាចាយ អូយមិនបាច់ចែកទេហើយទៅរកហើយទៅប្រាប់គាត់ហើយយកទៅព្រោះឲ្យបងប្រាប់គាត់ថាបងអត់យកហ្នឹងនៅឃើញចិត្តខាងគ្នាទៅយកទៅ អើខ្ញុំឃើញផ្ទះពូសៅក៏ចិញ្ចឹមច្រើនដែរ អញ្ចឹងហ៎ ហ្នឹងហើយ អើបើអញ្ចឹងទៅប្រាប់គេថាចេះថាមានប្រមាណយកឲ្យគេទាំងអស់ទៅហើយហែងទៅមើលផ្ទះអាជេងបើមានប្រមាណហែងសួរវាទៅឲ្យគេទិញទាំងអស់ទៅ ហ្នឹងហើយអញ្ចឹងអត់អីទេចាំមើលខ្ញុំទៅមើលផ្ទះអញ្ជេងហើយផ្ទះពូសៅ អាហ្នឹងហើយបើមើល ហើយបើ ផ្ទះ សួរទៅមានផ្ទះណាទៀតខ្ញុំដើរទៀតព្រោះអីតាយើងសួរអ្នកធ្លាប់ចិញ្ចឹមហ្នឹងដឹងហើយ ហ្នឹងហើយដល់ពេលអញ្ចឹងដឹងហើយដល់ពេលរួចហើយតែហែងទៅប្រាប់គាត់ដល់ចកាគាត់ហ្នឹងទៅហើយសួរគាត់ឲ្យកុំចង់ហែងហើយព្រោះឲ្យគាត់ឲ្យបងបងចុះ អើបើអញ្ចឹងខ្ញុំអ្នកទៅរកឲ្យគេលោកបានកងចុងបងអើយខែនេះដូចថាការគេច្រើនពេកខ្ញុំរួមម្ដងណៃអត់បានគេលោកបានលុយខ្លះចងដៃការគេ អាហ្នឹងត្រូវមែនហ្នឹងការការដល់ហើយអញចង់ស្ពឹកមុខមិននិយាយលេង ហ្នឹងហើយហើយបងឯងបានប្តីរកបានខិនបើជាងប្តីខ្ញុំប្តីខ្ញុំគាត់នៅតែដាំតែដូងដាំតែស្អីហ្នឹងមានលុយពីណាមកចូលបំណាំអស់ហ្នឹងបានលក់ទៅបានលុយទៅអត់អត់ទៅ អាហ្នឹងអញ្ចឹងធ្វើម៉េចមានយើងខំប្រឹងជួយរកគ្នាទៅ អើអញ្ចឹងអត់អីទេខ្ញុំទៅអញ្ចឹង អឺទៅរកមើលអញ្ចឹងបងមិនបាច់ទៅអញ្ចឹង ចាបងឯងទៅផ្ទះវិញ ដល់ពេលហែងរកបានឯងទៅប្រាប់គាត់វិញហ៎ ហ្នឹងហើយចាំខ្ញុំទៅប្រាប់គាត់វិញ អឺអឺអឺ ពេលណាមួយខ្ញុំទៅសួរមើលមានអ្នកគេរត់ទិញមន់ខ្មៅហ្នឹងអត់វាបានខួបលក់មន់យើងហ្នឹងហង អាអាហ្នឹងអត់អីចឹងទៅរកមើលចឹង ចា បងហើយបងឯងទៅណា ទៅណាថាទៅតែអាចេងរកព្រៀបឲ្យពូម្ចាស់ចំការនោះតែដល់ពេលឥឡូវអានុនគេទៅរកឲ្យចឹងអញខ្ជិលទៅ និយាយរឿងពូម្ចាស់ម្កាងឯង អា ខ្ញុំជួបគាត់ដែរតា ហើយបានជួបដែរចឹង ចា អាហើយនិយាយ ដីហ្នឹងតាំងពីគេទិញមកយើងមិនដែលបានជួបម្ចាស់គេសោះ ហើយគាត់ថាដីគាត់នៅគ្រប់កន្លែងណាបង អាគាត់និយាយប្រាប់បងចឹងដែរណា ហឹម ក៏ទៅណែដល់អាមានពេកចឹងទៅអត់មាននឹកឃើញរឿងរកប្រពន្ធរកអីក៏ទៅ គាត់ថារឿងប្រពន្ធហ្នឹងគាត់និយាយដែរហើយខ្ញុំដំបូងខ្ញុំថាខ្ញុំអត់ជឿពួកឯងទេវាមិនដែលថាម្នាស់ហ្នឹងហើយអត់ប្រពន្ធទេឃើញទេ ហ្នឹងហើយវាមិនម្ដងជឿមែនហ្នឹង តែគាត់ថាគាត់អត់តាន់មានប្រពន្ធមែនទេខ្ញុំថាអត់ប្រពន្ធមានស្រីឯងមិនដឹងគាត់ថាស្រីអីក៏អត់ដែរ តិចខ្ទើយហ៎ ហើយខ្ញុំធ្វើមិនដឹងហើយខ្លួនឯងមើលគាត់និយាយអញ្ចឹងគាត់ថាគាត់ទាំងរកចុងភៅ រកចុងភៅហ៎ ចា ហើយរកចុងភៅទេមកនៅម្នាក់ឯង កូនចៅគាត់ចា អូរកធ្វើឲ្យចុងកូនចៅហ៎ហ៎ ចា ហើយចឹងមិនហ៎ ហើយខ្ញុំថាមិនមិនខ្ញុំចង់ទៅធ្វើមកនៅកាត់នឹងបកើយហ្នឹង បានទៅធ្វើល្អហើយមិនសួរគេមកប្រាក់ខែប៉ុន្មាន គាត់ថាមិនអោយខុសទេ មកឲ្យខុសមិនហ៎ ដូចថាយើងចង់យកហ្មងក៏បានដែរគាត់ថាគាត់អត់អោយខុសទេម្លៃ ហឹមវាមិនដែលហ៎ ហឹមហើយខ្ញុំគ្រាន់តែសួរថាបើសិនណានេះអីពួកឯងឲ្យហ្មងគាត់ថាគាត់អត់អោយខុសទេគាត់និយាយចឹង បើបានអញ្ចឹងល្អហ่าនិយាយទៅមកអាចិត្តគ្នាបកើយតាមមួយលាន ហ្នឹងហើយហឹមម៉ែយើងឃើញទេទៅធ្វើហើយយើងមកផ្ទះវិញមក អញ្ចឹងបានថានោះបើបានមួយលានក៏វាគ្រាន់បើដែរចង់និយាយអញ្ចឹងណា ចា ហឹមហើយបើបានមួយលានពីរមួយលានអីអត់អស់ចាទៀតណា ហ្នឹងហើយហើយនិយាយរឿងថាព្រាមគាត់រត់ទិញច្រើនហ្នឹងម៉េច អើហ្នឹងហើយគាត់ឲ្យបងរកប្រហែល500ឡើងព្រៀបហើយផ្ទះយើងមានមកពីណាមកផ្ទះយើងថា100ក្បាលចុះវាអស់ហើយឃើញទេ ចា អាហើយដល់ពេលអញ្ចឹងថាទៅសួរតែអាចេងហ្នឹងដល់ពេលរួចហើយអានុនគេចង់ទៅសួរឲ្យគេទៅសួរទៅអានុនគេចង់បានកុំចុងចង់បានអីហ៎ព្រោះបងប្រាប់ថាគាត់ប្រាប់ថាឲ្យរកទៅចាំគាត់ឲ្យកុំចុងយ៉ាង20 30ម៉ឺនចាយអញ្ចឹងណាហើយដល់ពេលនឹកឃើញថានៅចិត្តខាងគ្នានឹងគិតកុំចុងកុំអីណាក៏ប្រាប់ថាអត់ទៅឥឡូវបើអានុនគេទៅរកបានអត់អានុនគេទៅយកកុំចុងខ្លួនគេទៅ ហើយនិយាយប្រហែលជាលុយគាត់សល់ច្រើនហ្នឹងឃើញទេបើគាត់ចាស់ចឹងណា អូយយកអញទៅមិនដឹង ហើយចុះបើដីគេនៅគ្រប់កន្លែងបងបើគេអត់លុយមិនដីគេគ្រប់កន្លែងគេចំការឃើញទេ ហ្នឹងហើយតែគ្រាន់ថាគាត់ល្អូដែរហ្នឹងថាអើយឥឡូវមានតែដីដល់ពេលលក់វាមិនចេញអញ្ចឹងណាអើចុះសម័យនេះហ្នឹងងាយណាលក់អើយដីធំធំម្លឹងម្លឹងហាឡើងសាក់ហាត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 ់ហាណាតែមានលុយទិញឥឡូវហ៎ ចា អូយហើយតែគាត់ថាបើសិនជាយើងលក់អីដីយើងនឹងលក់អត់បើសិនជាលក់អីគាត់ចង់ទិញមើលទៅ អូ បើ យ វាជាប់ចកាគាត់ហ៎ ហើយលក់ហ្នឹងហ្មងយើងទៅនៅណាបង អូយអញថាលក់ស្អីមិនទៅចង់លក់ស្អីអញ អឺទូគាត់ឲ្យហ្មងក៏យើងមិនត្រូវលក់ដែរឃើញទេ អាដីគេម៉ែឪទៅលក់មិនហ៎អាមក មន់នេះដាច់កតុយឯងក៏វាអត់មានគូតដែរអត់ដែលឃើញមន់អញ្ចឹងហ៎ថតទុកមើលមើល ពូហើយមកថតមន់ខ្ញុំចៃគេណា ចា ចាហើយមិនបានតាមថតមន់ខ្ញុំមកម៉េច និយាយថាចុះមន់ហ្នឹងវាអត់មានគូតឬក៏វាមិនហ្នឹង អី ហើយក៏ដាច់កន្ទុយ ពូឯងនិយាយអាចឹងមន់អត់គូតដាច់កន្ទុយមិនអាហ្នឹងមន់ហ្នឹងអត់មានកញ្ចូលគូតទេពូជមន់ហ្នឹងអាចឹងពូជមន់ខ្លាញ់ ចូលគូតមិនអត់ ជុ មាន ំមន់យើងមិនមានអាអាកញ្ចូលគូតវាគេហៅអាកញ្ចូលមន់នោះចុះ អូអាហ្នឹងគូតព្រេងហើយ អើអត់មានអាហ្នឹងឯងមន់ហ្នឹង អត់មានទេ ចាឃើញវាអត់ដុកកន្ទុយហ៎ អីអីមានមន់អញ្ចឹងទេ មានមន់អញ្ចឹងហើយបើពូឯងកាប់ហូបនិយាយពីថាមន់អញ្ចឹងពូហើយនិយាយពីថាឆ្ងាញ់ខ្លាញ់វាលងក្រាស់បឹកហ្មងណាជាតិហ្មងចា ខ្ញុំធ្លាប់ឮមន់ខៀវខ្លាញ់ ហឹមអានេះឆ្ងាញ់អានេះខ្លាញ់ជាងមន់គ្រាវទៀតណា ចឹង ចាបើពូឯងធ្លាប់ហូបមន់គ្រាវថាខ្លាញ់ពូឯងហូបអាមន់អត់កញ្ចូលគូទេរត់តែឆ្ងាញ់ទៀត ហើយយាយមានច្រើនទេ ផ្ទះខ្ញុំមិនចាំតែពូជមន់ខ្មៅឲ្យមន់ហ្នឹងឯង អើខ្ញុំមើលថ្ងៃណានេះចាប់មេកំមុំមុំលក់ខ្ញុំបាន4 10ទៅធ្វើម្ហូបហ៎ ហឹមអត់អីទេបើពូឯងចង់បានកំងហើយណាមួយចាប់ពីថ្ងៃហ្នឹងទៅបើពូឯងណាចូលចិត្តហូបអាពូជមន់ហ្នឹងចាំខ្ញុំចាំទុកលក់ឲ្យហើយមន់ខ្ញុំណាអត់មានស៊ីចំណីស៊ីអីគឺចំណីតែធម្មជាតិយើងបាច់តែជ្រៅអញ្ចឹងព្រលឹមឡើងបាច់ជ្រៅបាញ់កឲ្យវាដើរស៊ីនាយស៊ីអាយហ៎ អើហ្នឹងបានសាច់ឆ្ងាញ់ហើយចុះហ្នឹងលក់1គីឡូប៉ុន្មានមន់ អូមន់ហ្នឹងវាដូចថាបើធំធំអញ្ចឹង1គីឡូ20000 20000ជាង10000ជាងតាមមន់ញីមន់ឈ្មោលមន់កំមុំមន់មិនកំមុំអញ្ចឹងណា ចឹងហ៎ តាមគក់តាមស្ទាវអញ្ចឹងវាមានប្រភេទមន់ ឥឡូវមិនម៉ាយយកអាមេកំមុំមកខ្ញុំ4 10យកទៅសាកមើលសិនបើឆ្ងាញ់ថ្ងៃក្រោយចិញ្ចឹមមិនបាច់យកលក់ណាទូខ្ញុំ អឺអត់អីទេចាំតែនេះពួកឯងប្រាប់មិនគ្រាន់ថាមន់យើងអត់ដាក់ធុងណាអីចឹងពេលថ្ងៃចាំអត់បានទេបើពួកឯងត្រូវការមកប្រាប់ខ្ញុំពេលយប់ខ្ញុំចាប់ទុកឲ្យលឹមឡើងខ្ញុំយកទៅឲ្យអញ្ចឹងណា ហ្នឹងហើយហើយចាំមន់ប្លែកប្លែកពីគេមន់អត់គិតគូតអូងអត់មានអីណាមន់ខ្មៅសុត អូ សពចាំហីហី ប្តីខ្ញុំគាត់ចូលចិត្តធ្វើពូជយកមកឲ្យចិញ្ចឹមគាត់អត់ចិញ្ចឹមចង់ចិញ្ចឹមដូចគេណាមួយគេមានអាមន់ធម្មតាធម្មតាអញ្ចឹងយើងចិញ្ចឹមឲ្យខុសគេបើសិនជាមន់យើងបាត់ឬមួយដើរចូលមន់គេអីយើងអត់ខ្លាចបាត់ទេព្រោះអីមន់អត់ដូចគេ ចឹងហី ចា ហេឆ្លាតណាស់ ហ្នឹងហើយហើយមួយខ្ញុំសួរពួកឯងតិចមើលហើយ ម៉េច? ឮបងគាត់ប្រាប់ថាពួកឯងរត់ទិញព្រាបច្រើនណា ខ្ញុំថារត់ទិញបានប្រហែលក៏យកនិយាយទៅអត់តែមាន អើប្រហែលក៏យកឲ្យឥឡូវខ្ញុំទៅរកបានប្រហែលជា2 300ព្រាបហ៎ អូចែឯងរក ចាពួកឯង និយាយទៅ បង ចែឯងបាយរកឯងខ្ញុំឲ្យចែគាត់រកឯង ហឹមព្រោះអីបងគាត់អត់រកខ្ញុំថាបងឯងបាច់រកឯងពួកឯងព្រាបផ្ទះគាត់មានហើយចាំខ្ញុំអ្នករកអើយហើយឥឡូវគាត់ថាអើអញ្ចឹងឯងទៅរកអញ្ចឹង ខ្ញុំអត់ចង់ធ្វើអញ្ចឹងឯងខ្ញុំការងារខ្ញុំបែងចែកច្បាស់លាស់បើថាឲ្យណាធ្វើអីគឺនឹងធ្វើហ្នឹងអត់មានខ្ញុំឲ្យចែនោះរកហើយចែឯងរកទៀតអញ្ចឹងលោកប៉ះគាត់រកបានមកហើយដល់ពេលហើយចែឯងរកបានទៀតឃើញទេអញ្ចឹងកុំឲ្យឆ្លោះគ្នាអ្នកស្រុកអ្នកភូមិមិនមានបញ្ហាយើងបែងចែកច្បាស់លាស់ឥឡូវខ្ញុំឲ្យចែឯងរកតែមន់ណា ហឹមហើយចុះពួកឯងអ្នកចិត្តខាងពួកឯងខ្ញុំបានជួបមួយគាត់ហើយហ្នឹងគាត់អត់ឆ្លោះអត់ទោះអីទេខ្ញុំហើយនឹងគាត់ហ្នឹងមនុស្សនៅចិត្តគ្នាមិនដែលទោះពាក្យមិនដីគ្នាអីម្ដងណាមកទេមិនដែលមិនដីទូមិនដីធំដាក់គ្នាទេ ខ្ញុំអត់ទុកចិត្តទេព្រោះអីខ្ញុំទៅមកនៅស្រុកនេះផងខ្លាចគេឆ្អប់អីយប់លុបអីយើងទៅពឹងណាអញ្ចឹងចាំមើលបើគាត់ថាអឺគាត់អត់រួយឲ្យឯងរួយខ្ញុំគិតទៀតឥឡូវឯងគិតតែរឿងមន់នេះសិននោះ គាត់ឲ្យខ្ញុំទៅរកហ្នឹង អត់ទេខ្ញុំអត់ជឿចាំមើលខ្ញុំជួបគាត់ឬគាត់ប្រាប់ខ្ញុំសិន អញ្ចឹងហើយខ្ញុំខំទៅប្រាប់អង្ជែងហើយពូសៅហើយតែអ៊ីមុំសិតតែចិញ្ចឹមប្រៀបគេច្រើនច្រើនហើយខ្ញុំថាបាច់លក់ឲ្យណាឯងចាំមើលខ្ញុំទៅសួរគាត់គាត់ឲ្យចាប់ថ្ងៃណាចាំកាក់ចាប់ឲ្យខ្ញុំខ្ញុំយកមកឲ្យពួកឯងអញ្ចឹងណា ហើយហ្នឹងគេលក់មួយហ្មង អាហ្នឹងពួកឯងទិញគិតជាក្បាលហើយយកជាគូធម្មតាណា ក្បាលលេខគូដូចគ្នាហ្នឹង អើដូចថាវាមានអាទូចមានអាធំ25,000 30,000 40,000បើអាប្រៀបដើរដីនោះមកគូ80,000ទៅ10,000 អីចុះប្រាប់អីថ្លៃម៉េះ អីពូគេហៅអាប្រៀបដីហ្នឹងវាអត់ចេះហើទេអាហ្នឹងជគុកជគុកដូចមន់កំមុំអញ្ចឹង អូយខ្ញុំលើគេថាប្រាប់គេទិញតែមួយ4000 5000ហ្នឹងថ្លៃអស់ហើយ ងាប់ហើយពូអើយបើ1 3 4 5000អញ្ចឹងពួកឯងណាដើរទិញឡើងចាក់សាំងឡានអស់មួយកានទៀតដើរទិញប៉ុន្មានហ្នឹងមានអាណាលក់អីយើង ចែកជាថាយាយតិចស៊ីកុងខ្ចុងអូ អូយខ្ញុំស៊ីកងចុងអីហើយបើពួកឯងនិយាយអញ្ចឹងណាចាំខ្ញុំទៅប្រាប់គេវិញអត់អីទេឲ្យគេលក់ឲ្យអ្នកផ្សេងហ៎ព្រោះពួកឯងថាអញ្ចឹងបើមកគូ3 4 5000រត់ទិញប៉ុន្មានទេ ហើយយកមកគូហ្មងយកគូ20000 25,000ទៅ30,000ទៅ40,000 អូ ទៅ ប្រៀបអីថ្លៃ 80,000ទៅ10,000វាតាមមានប្រភេទប្រៀប ងាប់ហើយឡូវចែកបាយរករឿងប្រាប់ហ្នឹងអញ្ចឹង អញ្ចឹងហើយឥឡូវពួកឯងយកមន់ហ្មងចាំត្រូវការចាំប្រាប់ខ្ញុំហ៎មន់ចង់យកអាខ្មៅសុទ្ធក៏បានយកអាពួកអត់កញ្ចូលគូតក៏បាន ចាំខ្ញុំប្រាប់ ចា អត់អីចឹងខ្ញុំទៅណា ចាពូឯងអើហេងដើររកប្រាប់មានហ្មងក៏យកដល់ពេលឯងដើរសួរពីបេះឲ្យបានអត់ទេខ្លាចហេងខឹងមើលទៅសួរហេងតិចមើលចាអូឆាប់ហើយជប់សិនមើល ហើយបងឯងតាណាយ បងថាទៅផ្ទះឯងហេងនោះទេ បងហេងគាត់នៅតាហើយរកបងខ្ញុំតែ ហើយមើលมันពូមួយមិនចាំការជើងហ្នឹងគាត់ថាអង្គហេងហ្នឹងរកប្រាប់ឲ្យគាត់ទៅមានហ្មងក៏យកដែរហើយរួចហើយបងជួងហេងថាទៅរកទាំងជេងឲ្យប្រាប់ថាមិននេះបងឯងទាំងឯងមានប្រាប់ឲ្យលក់ទៅរបស់បងឯងហ្នឹងបងឯងមិនបាច់ទៅទេហើយរួចហើយក៏គាត់អត់ទៅដែរគាត់ថានៅទាំងប្តីគាត់អត់ឲ្យលក់ទេ តែគាត់រកច្រើនហើយទៅមានអត់ រកបានតាផ្ទះបងជេងផ្ទះពូសាវផ្ទះមីងមុំអីហ្នឹងខ្វះអីប្រាប់គេហើយដល់ឥឡូវបងមកវិញមកជួពូគាត់ថាអត់ទេគាត់ចែកការងារឲ្យដាច់ដោយឡែកពីគ្នាអញ្ចឹងគាត់ឲ្យហេងរកដល់ហេងរកហើយបងគាត់រកនេះទិញអាមន់តែបងមិនមានអាមន់អត់កទូតអូងអាមន់ខ្មៅហ្នឹងគាត់ថាបងលក់តែមន់នេះតែមន់ហ្នឹងទៅប្រាប់អត់ឲ្យពាក់ព័ន្ធឥឡូវទៅប្រាប់ហេងវិញ អញ្ចឹង អឺ ឥឡូវបងគាត់នៅតាទៅប្រាប់ខ្ញុំដេញកាពះខ្ញុំតិចសិន អឺអញ្ចឹងបងប្រាប់ហេងតិចសិន ចា អឺបងតណាញ័រម៉េះ បងរកទៅមើលកន្លែងបន្លែតិច អើឥឡូវក៏អាវកុំអាវទៅមើលបន្លែ ហើយថៃ ខ្ញុំទៅរកប្រាប់បានឥឡូវខ្ញុំទៅប្រាប់គាត់គាត់ថាគាត់ឲ្យបងឯងរកឥឡូវមកឲ្យខ្ញុំរកអញ្ចឹងគាត់អត់ទេគាត់ថាគាត់បែងចែកការងារឲ្យដាច់ដាច់គាត់ឲ្យពីណារកដល់ពីណារក ហើយបងមានពេលតនេះណាទៅរកឲ្យគាត់ អាហើយឥឡូវបើនេះបងឯងប្រាប់គាត់ខ្លួនឯងគាត់ថាអត់ទេគាត់អត់ដឹងទេដល់បងឯងរកខ្លាចឲ្យខ្ញុំរកហងបងឯងរកហងច្រើនពេកអត់ទេ ចុះឥឡូវហែងប្រាប់គាត់ទៅថាបងអត់មានពេលរកឲ្យគាត់ទេបងឲ្យហែងរកហើយ ខ្ញុំប្រាប់ហើយប៉ិនគាត់ថាអត់ទេគាត់ឲ្យបងឯងរកឲ្យដល់បងឯងហើយឥឡូវបើគាត់និយាយចឹងបងឯងទៅជួបគាត់ខ្លួនឯងហើយបងឯងទៅរកខ្ញុំប្រាប់តែកន្លែងមានច្រើនតែអញ្ជែងក៏មានច្រើន បងដឹងតាណា តែបុសុកក៏មានច្រើន អឺ តែមុំអីក៏មានច្រើនដែរខ្វះឲ្យប្រាប់ អញ្ចឹង ចា តែបងមានពេលណាតាក់តងអើយហើយមើលមើលនោះ គាត់ថា ពេល ខ្ញុំ មិនទាន់ស្រោចហ្នឹង អាហើយបើនេះទៅប្រាប់គាត់ខ្លួនឯងឯងទៅនិយាយមួយគាត់ទៅថាឥឡូវខ្ញុំឲ្យវាហើយបើថាគាត់និយាយមួយបងឯងថាឲ្យខ្ញុំព្រោះចាំខ្ញុំទៅប្រាប់គេឲ្យចាប់ឲ្យក៏បានដែរ អត់អីចឹងចុះ ចា ចាំតិចទៀតចាំបងទៅស្រោចក៏បានដែរបងទៅប្រាប់គាត់ឲ្យហើយសិនចឹង ហ្នឹងហើយបងឯងទៅប្រាប់គាត់ខ្ញុំទៅវិញសិនណាចា អឺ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  ឡូសម្រាប់សួរមេបាទខ្ញុំនៅចំការតាកំពុងច្រោចដូងអូល្អមេល្អខ្ចីល្អកហ្មងនិយាយពីឆ្លឹកហ្នឹងចង់ច្រត់ដីហ៎អូមេឯងមិនបាច់ភ័យទេខ្ញុំធានាថាពេលមេឯងមកដឹងតែពេញចិត្តស្ដោកហ្មងបាទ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 មេហ្នឹងហើយមិនបាច់ភ័យទេហើយនិយាយថាមេបើថានេះឲ្យខ្ញុំសុំបើកប្រាក់ខែមុនណាមេ ខ្ញុំអត់លុយចាយណាចង់ហ៎បាទបាទអត់អីចឹងមេចឹងបាទបាទហ្នឹងចឹង ពូ ចាយាយទៅណា ខ្ញុំមិនដឹងហើយនិយាយទូរស័ព្ទមួយពីណា អូនិយាយនិយាយទូរស័ព្ទហ្នឹងឯង ហ្នឹងហើយ បងប្អូនហ្នឹងទេមកមួយថ្ងៃមួយថ្ងៃ4 10ដង ហើយគាត់ទេមកតែអីមកមិនចុះ គាត់ទេមកបខំឲ្យខ្ញុំយកប្រពន្ធ បខំឲ្យពួកឯងយកប្រពន្ធ បាទ ហើយពួកឯងមានមើលឃើញណាណៃហ្នឹងចុះ ខ្ញុំមើលឃើញហើយតែខ្លាចឲ្យគេអត់មើលឃើញខ្ញុំ អញ្ចឹង បាទ ហើយខ្ញុំមកហ្នឹងខ្ញុំមកចង់និយាយរឿងថាពួកឯងចង់ឲ្យខ្ញុំធ្វើចុងភៅហ្នឹងណា បាទហើយឥឡូវមិនមិនថាមិនហើយ ខ្ញុំមានអីខ្ញុំសួរបងខ្ញុំហើយហើយបងខ្ញុំក៏ថាមានអីមកយើងចិត្តផ្ទះ ចឹងហ៎ ចាហើយពួកឯងឲ្យប្រាក់ខែប៉ុន្មាន អេឥឡូវចង់បានប៉ុន្មានចុះ ហឹមព្រោះថាខ្ញុំខ្ញុំចង់បានតែថ្លៃហ្នឹងហើយមិនដឹងពួកឯងហ៊ានឲ្យខ្ញុំប៉ុន្មាន ហេខ្ញុំនិយាយទៅខ្ញុំមិនខ្លាចអោយទេតែមនុស្សខ្ញុំពេញចិត្តខ្ញុំច្រឡាញ់ហើយ ហឹមឆ្ងល់ពួកឯងហើយមិនបានពួកឯងនិយាយចឹងបើថាពួកឯងឲ្យខ្ញុំប៉ុន្មានរយឲ្យមកចឹងមក អូឥឡូវ300ហ្នឹងធ្វើបានអត់ ហឹមបានតាពូនៅឃើញថាការងារយើងនៅផ្ទះគេយើងធ្វើហើយខ្ញុំទៅផ្ទះវិញទៅហ្នឹងហើយ ឥឡូវអត់អីបើ300ធ្វើបានចាំធ្វើតាមហ្នឹងអញ្ចឹង ចឹងពួកឯងឲ្យខ្ញុំ300ហ៎ បាទ ហ្នឹងហើយអត់អីចឹងឲ្យខ្ញុំមកធ្វើថ្ងៃណាថ្ងៃហ្នឹងថ្ងៃឆ្អែកអី និយាយទៅខ្ញុំអត់ចង់ឲ្យធ្វើចុងភៅទេ ហឹមហើយបើមិនឲ្យខ្ញុំធ្វើចុងភៅខ្ញុំធ្វើអីកម្មករ ខ្ញុំនិយាយតាមត្រង់មក ហឹម ដូចខ្ញុំធ្លាប់និយាយមកចែងខ្ញុំក៏នៅម្លោះចែងក៏នៅកំមុំ មិននិយាយចឹងពូ អ่าបើថានេះចែងរៀបការខ្ញុំហ្មងកុំអោយបងប្អូនទេមកដែរដែរពេក ហូយនិយាយទៅអាណាឃើញគ្នាភ្លាមពួកឯងនិយាយរឿងរៀបការភ្លាមហ៎ពូ ហើយចុះធ្វើម៉េច ហូយ បើបងប្អូនទេមកមួយថ្ងៃមួយថ្ងៃអត់ឈប់បងឃើញទេ ពួកឯងនិយាយរឿងហ្នឹងខ្ញុំអត់នេះទេចាំមើលបើពួកនេះពួកឯងចានិយាយមួយបងខ្ញុំហ៎ខ្ញុំស្អីពួកឯងមកភ្លាមច្រឡាញ់ភ្លាតចឹង ឥឡូវចេះចែងទៅវិញនិយាយប្រាប់បងចែងថាខ្ញុំហ្នឹងចង់រៀបការមួយចែងគាត់ថាមិនមិនអីយ៉ាមើលខ្ញុំរួចដៃទៅខ្ញុំជួបគាត់ ហូយខ្ញុំអត់ហ៊ានទេតើពួកឯងទៅនិយាយមួយគាត់ទៅ ចឹងចឹងខ្ញុំទៅនិយាយមួយគាត់ក៏បានដែរ ពួកឯងទៅមកថ្មីថ្មីចឹងពេកចឹងណា និយាយទៅថ្មីក៏ដូចចាស់បើដីខ្ញុំនៅនេះយូរហើយហ្នឹង ហូយខ្ញុំដឹងថាដីពួកឯងនៅហ្នឹងយូរតែគ្រាន់ថាពួកឯងហ្នឹងទៅមកថ្មីហ៎ ហើយឡូវ ហើយវាមិន បើថា ទាន់ដឹងចិត្តដឹងថ្លើមគ្នាអញ្ចឹងហើយពួកឯងចេះឲ្យខ្ញុំការមួយពួកឯងមកចុះពូ ឥឡូវអត់អីខ្ញុំអត់បខំប៉ុន្តែវិញនិយាយមួយបងឯងចេះថាបើចឯងព្រមរៀបការមួយខ្ញុំអាដី20ហិកតាហ្នឹងខ្ញុំកាត់ប្លង់ដាក់មកឈ្មោះខ្ញុំមួយចឯងរួមហ្មង អញ្ចឹង បាទទ្របរួមគ្នាហ្មងណា ហូយអត់អីទេចឹងពូខ្ញុំទៅវិញសិនអីចឹង បាទ បងបងអញតាណា ថារត់ទៅផ្ទះពូចំការមកអស់មិនហ្នឹង មកអបពូមការហ្នឹងឯង ហើយមកពីណា ខ្ញុំទៅមកពីផ្ទះគាត់ហ្នឹង ហើយផ្ទះគាត់ហ៎ ខ្ញុំទៅនិយាយរឿងថាអាធ្វើចុងភៅហ្នឹងណា អាហើយឥឡូវមិនហ៎ បងឯងមើលគាត់ទៅនិយាយមួយខ្ញុំហើយគាត់ថាខ្ញុំ300 អឺ300ធ្វើតា ខ្ញុំថាអត់អីចាំខ្ញុំធ្វើទៅពេលហើយលេងគាត់និយាយថាអត់ចង់ឲ្យខ្ញុំធ្វើចុងភៅទេថាបងប្អូនគាត់អីហ្នឹងទេឲ្យគាត់ហ្នឹងព្រោះប្រពន្ធរកអីចឹងណា អាហើយថៃមានពាក់ព័ន្ធជាមួយហើយហើយចុងភៅហើយប្រពន្ធមានពាក់ព័ន្ធនេះគ្នា គាត់ថាប៉ុណ្នេះហេឲ្យខ្ញុំរៀបការមួយគាត់ទៅ ស្អីគេហើយឈួតទេ ខ្ញុំឈួតអីបង អាហើយចុះមនុស្សមិនដែលស្គាល់ហ្នឹងតការមួយហ្មងអូ គាត់ថាបើខ្ញុំព្រមរៀបការមួយគាត់អាដី20ហាត់ហ្នឹងគាត់ថាហើយគាត់ធ្វើប្លង់ដាក់ឈ្មោះខ្ញុំឲ្យឈ្មោះគាត់ហ្មង អើយអញឆ្ងល់ហែងដែរហើយចុះហែងក៏បញ្ញាប់ជឿហ្មងហ៎ហើយតែមិនស្គាល់គ្នាមិនទាន់បានអីហែងស្គាល់ចិត្តស្គាល់ថ្លើមគេនៅណា ហើយខ្ញុំនិយាយដែរខ្ញុំថាខ្ញុំដូចថាបងឯងទៅមកចឹងមិនទាន់ដឹងចិត្តថ្លើមហ្មងគាត់ថា ភ័យអីខ្លាចគាត់បោកអីប្តីគាត់នៅហ្នឹងហ្នឹងហើយបတ်ការឲ្យដឹងគាត់ធ្វើប្លង់ដាក់មកឈ្មោះខ្ញុំឈ្មោះគាត់ហ្នឹងហ្មង អញចង់និយាយថាចេះឥឡូវហ្នឹងហែប្រកាសជាដែរអត់ថាគេហ្នឹងអត់ប្រពន្ធចំណាស់ហ្នឹងហ៎អញវាមិនជឿ ហូយដូចថាខែងដូចគាត់និយាយដូចថាគាត់គិតតែពីការងារឃើញដីគាត់នោះគ្រប់កន្លែងអញ្ចឹងហ៎បង អូអត់ទេអញអត់មានចេះតែជឿជឿអញ្ចឹងទេ ហូយឆ្ងល់បងឯងដូចថាមនុស្សគេពិតប្រកបទេបងឯងនៅអត់ជឿទៀត អើយពិតប្រកបអីតែមិនស្គាល់គេបានមួយថ្ងៃពិតប្រកបចាំស្គាល់គេរាប់ខែចាំនិយាយភាសាពិតប្រកបហ្នឹងហ្មងអញឆ្ងល់មែនតែនហ្មងស្រីតែអត់ដឹងខ្យល់អីកុំឲ្យគេនិយាយស្អីបន្តិចឆាប់ជឿគេមួម ហើយចុះបើខ្ញុំឃើញគាត់ទៅគាត់តកែមួយទាំងមូលហើយតែគាត់ទៅបោកយើង អាអាចឹងតកែចេះបោកអីចឹង ដូចថានេះគេគេមានពិតប្រកបតែគេមិនថាតែមាត់ណា ឥឡូវគុំតាន់អាគិតរឿងហ្នឹងគិតតែរឿងធ្វើចុងភៅធ្វើតែចុងភៅហ្នឹងមិនបាច់តាន់គិតដល់រឿងផ្សេងទេ ហើយខ្ញុំទៅ អានេះស្គាល់គេមិនតាន់អីផងហើយគេនិយាយរឿងចង់យកប្រពន្ធមិនវាចង់ព្រមមួយគេណាពូ ចេះចៃដល់ណា ខ្ញុំមកហ្នឹងហ្នឹង មកហ្នឹងឲ្យមានកាយ ហេ និយាយទៅអង្គុយលេងនៅរោងក្រោយហ៎ និយាយទៅអត់ទេខ្ញុំមកនិយាយតាមផ្លែទេ មិនចុះ ចង់និយាយថាចេះអារឿងថារកព្រៀបរកអីហ្នឹងខ្ញុំអ្នកឲ្យអានុនហ្នឹងទៅរកឲ្យពួកឯងខ្ញុំអត់មានពេលទៅរកឲ្យពួកឯងទេ រឿងប្រៀបហ្នឹងហ៎ ហ្នឹងហើយ ឥឡូវចែស្ដាប់ខ្ញុំសិនណាខ្ញុំចង់និយាយថាចេះរឿងប្រៀបរឿងអីខ្ញុំផ្អាកទិញសិនណា អាចឹង វាខ្លាចឥឡូវនេះខ្ញុំឲ្យចែឯងរកដល់ពេលចែគាត់ចង់រកដែរ ហ្នឹងហើយ ឥឡូវ ព្រោះខ្ញុំ តន់ហ្នឹងអី ឃើញ ហ៎ ថាខ្ញុំវាអត់មានពេលរកឲ្យពួកឯងណា ឥឡូវគ្រាន់បើកឆាកមកចេញនិយាយញ៉ៃខ្លាចដល់ពេលហើយមានបញ្ហាដោយសាររឿងប្រៀបហ្នឹងអញ្ចឹងកុំឲ្យវាមានបញ្ហាចាំថ្ងៃក្រោយខ្ញុំគិតទៀត ហើយបញ្ហាអីហ៎ អូយខ្លាចវាបញ្ហាមាត់មួយមាត់ពីរអញ្ចឹងណា មានមាត់មួយមាត់ពីរអីព្រោះឯងខ្ញុំអ្នកឲ្យវាទៅរកឲ្យណា ឥឡូវហ្នឹងបាច់ទេផ្អាកសិនណា អូចឹងហ៎ បាទ ហ្នឹងហើយអត់អីផ្អាកផ្អាកចឹងហើយខ្ញុំសួររឿងប្អូនខ្ញុំទៀត ហើយប្អូនឯងមិនចុះ ហើយចង់និយាយថាប្អូនខ្ញុំឬថាវាថាអីពួកឯងហ្នឹងរើចុងភៅ ខ្ញុំថាឲ្យមកដាំបាយឲ្យខ្ញុំហ្នឹង អា ទៅម្ហូបទៅអីហ្នឹង ហ្នឹងហើយហើយពួកឯងឲ្យប្រាក់ខែប្រហែល ខ្ញុំថាឲ្យ300 អា1លាន20ហីអញ្ចឹងឲ្យវាធ្វើបាននិយាយទៅមកចិត្តគ្នាបកើយ ហើយចុះចឯងបានជួបប្អូនហើយ ជួបរួចហើយ តែឥឡូវនេះខ្ញុំចង់វ៉ែពីរឿងចុងភោមកវិញ ហើយទៅរឿងស្អីវិញ ខ្ញុំអត់ចង់ឲ្យគាត់ធ្វើចុងភោអី ហើយចង់ឲ្យធ្វើអីចុះ ចង់ឲ្យធ្វើតកែហ្មង អូយចង់និយាយថាចេះខ្ញុំមិនខាត់ទេរឿងថាប្អូនមានគ្រួសារមានអីហ្នឹងណា បាទ ក៏ប៉ុន្តែខ្ញុំចង់ឲ្យពួកឯងហើយនឹងវាហ្នឹងមើលចិត្តគ្នាសិនព្រោះអីប្តីប្រពន្ធមួយថ្ងៃប្តីប្រពន្ធមួយជីវិតខ្ញុំអត់ចង់ឲ្យស្រឡាញ់តែមួយផ្លែតឃើញភ្លាមស្រឡាញ់ផ្លែតហើយរួចហើយយកមកបានលែងគ្នាទេខ្ញុំអត់ចង់បានអញ្ចឹងទេ និយាយទៅចែងនិយាយមកវាថាអ្នកចេះដឹងហើយខ្ញុំក៏អត់តន់បខំគាត់ដែរឃើញឲ្យគាត់គិតឲ្យមកសួរចែងសិនហើយគិតមើលសិន ហ្នឹងហើយខ្ញុំចង់ឲ្យពួកឯងហើយនឹងប្អូនខ្ញុំហ្នឹងមើលចិត្តមើលថ្លើមគ្នាសិនទៅហើយបើធ្វើការអីឲ្យមកធ្វើចុងភៅឲ្យមកធ្វើសិនទៅ ប៉ុន្តែចែងត្រូវយល់ខ្ញុំហងខ្ញុំមួយថ្ងៃបងប្អូនទេមកប្រហែល10សារបខំឲ្យយកប្រពន្ធហើយដល់ពេលអញ្ចឹងទៅបើខ្ញុំចាំប្រហែលឆ្នាំទៀតក៏ចាំបានគឺយូរហើយខ្ញុំអត់យកបានតែដល់ពេលឥឡូវហ្នឹងបងប្អូនបខំឲ្យបខំទៀតអញ្ចឹងហើយបានខ្ញុំសួរគាត់ចំហាយអញ្ចឹង និយាយទៅ ហើយខ្ញុំបញ្ជាក់ប្រាប់គាត់ទេថាបើមិនទុកចិត្តខ្ញុំអាពេលហើយខ្ញុំសុកចិត្តអាដីចំការឆ្វាយចំការដូងខ្ញុំ20ហិកតាហ្នឹងខ្ញុំដូរប្លង់ដាក់ជាទ្របរួមកុំឲ្យវាមានបញ្ហាយី វាមិនសំខាន់ទេរឿងហ្នឹងសំខាន់ត្រង់ថាយើងការមួយគ្នាយើងស្រឡាញ់គ្នាពិតប្រាកដអត់អាទ្រព្យសម្បត្តិខាងក្រៅហ្នឹងវាមិនបញ្ហាទេនិយាយទៅបងឯងមិនបាច់និយាយថាអូចាំដល់ឲ្យទ្រព្យសម្បត្តិហ្នឹងបានឲ្យប្អូនខ្ញុំការមួយបងឯងទេខ្ញុំអត់អញ្ចឹង នេះ ទេ ខ្ញុំនិយាយមិនមែនចង់មានន័យថាសំអាងលើទ្រព្យសម្បត្តិហ្នឹងទេប៉ុន្តែគ្រាន់ថាដើម្បីឲ្យជឿចិត្តខ្ញុំណាខ្ញុំបានខ្ញុំនិយាយអញ្ចឹងណាហើយនិយាយទៅអ្នកបងប្អូនគូគេសិតល្អល្អគេមានមានប៉ុន្តែខ្ញុំដូចថាវាអត់មាននិស័យអីត្រូវថាស្រឡាញ់គ្នា ហ្នឹង តែដល់ខ្ញុំឃើញបងអូនយាយខ្ញុំរៀងស្រឡាញ់ហ្មងនិយាយត្រង់ហ្មងហ្នឹងណា ហ្នឹងហើយអត់អីទេបើស្រឡាញ់ស្រឡាញ់ចោះប៉ុន្តែគ្រាន់ថាខ្ញុំអត់ទាន់រៀបចំឲ្យទេដោយសារអីខ្ញុំចង់ឲ្យនៅមើលចិត្តគ្នាសិន ហើយដល់ពេលអញ្ចឹងខ្ញុំវាក់ទៀតណា ចាហ្នឹងហើយព្រោះអីប្អូនខ្ញុំស្រីខ្ញុំមិនមែនចេះតែលើកឲ្យទេមិនចេះខ្វះឲ្យអ្នកចង់បានវាតែគ្រាន់ថាខ្ញុំដូចថារបៀបដាក់ថាស្រឡាញ់មួយឆាវមួយឆាវអីខ្ញុំអត់ចង់បាន អូខ្ញុំអត់ចូលចិត្តដែររឿង ហ្នឹងហើយ ស្រឡាញ់មួយឆាវមួយឆាវ ចាខ្ញុំអត់ចង់បានទេ ដីប្រពន្ធដូចឯងនិយាយមិញអញ្ចឹងរឿង ហ្នឹងហើយ អនាគតណា ចាហ្នឹងហើយ យើងថាខុសខុសហើយ ចាអញ្ចឹងបាទខ្ញុំថាឲ្យមើលចិត្តថ្លើមគ្នាសិនទៅវាមិនទាន់ហួសពេលទេត្រឹម2 3ខែនោះ ខ្ញុំវាបាក់រឿងបញ្ហានៅដោះស្រាយមួយបងប្អូននេះ អញ្ចឹងយើងនិយាយប្រាប់គាត់ទៅថាឥឡូវខ្ញុំមើលឃើញហើយប៉ុន្តែគ្រាន់ថាខ្ញុំសុំនៅមើលចិត្តគ្នាសិន តែ ព្រោះអីបើសិន ចាំ ជាប្រាប់ភ្លាមភ្លាមក៏ខ្ញុំអត់ព្រមដែរអញ្ចឹ ខ្ញុំ ង ព្យាយាមនិយាយមួយបងប្អូនអញ្ចឹង ហ្នឹងហើយហ្នឹងហើយ បាទ អញ្ចឹងឥឡូវរឿងហ្នឹងរឿងព្រៀបរឿងអីហ្នឹងអញ្ចឹងបងឯងអត់ឲ្យ អានោះ មិនបាច់យក នេះទេចឹងហ៎ បាទបាទ អ่ะចឹងអត់អីទេចឹងចាំខ្ញុំប្រាប់វាវិញចឹង ហ្នឹងហើយ ខ្ញុំទៅហើយចឹងចា បាទបាទអេសួររឿងប្រាប់រឿងអីមិនលេប្រាប់មកគូសិត7 80000ណានោះមានលុយណាទិញទោះថាមកគូ3000 4000ហ្នឹងក៏គ្មានលុយដែរ ណនធ្វើស្អីណា មើលដើមលាវអាវខ្ញុំផ្កាសានេះច្រើនណាស់ថ្ងៃមើល អើផ្កាច្រើនមែនឡើងស្កាស់ពេញដើមទាំងអស់ហ្មង កាត់ផ្លែសាមុនហ្នឹងថ្ងៃមើលដល់ពេលនិយាយពីថាទុំមកល្អមើល ហ្នឹងហើយតែហែងដឹងស្រុកប្តីអញគេហៅអី ស្រុកប្តីថ្ងៃហៅម៉េច គេហៅសេរី ហៅសេរី អើ ហើយបើស្រុកយើងខ្ញុំឮគេហៅតាលាវអាវលាវអាវ អាហ្នឹងហើយបើយើងហៅតលេវអាវ អឺហើយបើសិនយើងទៅនិយាយស្រុកគេគេសើចយើងងាប់ហ៎ចឹង ហ្នឹងហើយគេសើចមែនហ្នឹង អូ ហើយយាយអញមកប្រាប់ហែងរឿងថាពូឆ្កាស្វាយហ្នឹង អាហើយឥឡូវមិនអីរឿងប្រាប់រឿងអីពូឆ្កាហ្វាយ គេថាជ្រុលតែចឹងហើយកុំអោយញ៉ៃញ៉ៃមិនបាច់រកហ្មងមិនបាច់ទិញហ្មង ញ៉េញ៉ៃហ្មង អញ្ចឹងបានថាឲ្យអញប្រាប់ថាមានតែញ៉ៃញ៉ៃស្អីខ្ញុំអ្នកឲ្យវាទៅរកទៅ ហ្នឹងហើយខ្ញុំប្រាប់គាត់ដែរថាបងគាត់ឲ្យខ្ញុំអ្នករួងព្រោះអីគាត់រវល់ហើយផ្ទះគាត់ក៏មានប្រៀបមានអីដែរអញ្ចឹងណា ហើយដល់ពេលគាត់ថាអត់ទេកុំឲ្យញ៉ៃញ៉ៃតែបើកក្បាលមកញ៉ៃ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  អូយដល់ញ៉េញ៉ៃអីហើយខ្ញុំក៏និយាយដែរខ្ញុំថាញ៉េញ៉ៃអីគាត់ថាខ្ញុំខ្លាចខ្ញុំឲ្យឯងឆ្លោះគ្នាខ្ញុំថាខ្ញុំឲ្យគាត់មិនដែលមាត់ទូចមាត់ធំអីដាក់គ្នាម្ដងទេ ហើយទៅឆ្លោះគ្នារឿងចឹងចឹងលោក ខ្ញុំថាដល់គាត់ឲ្យរស់បានខ្ញុំហ៊ានទៅរស់ហើយបើគាត់អត់ប្រាប់ខ្ញុំធ្វើមិនដឹង ហ្នឹងហើយហើយអញមានរឿងមួយទៀតចង់និយាយមួយហែង រឿងអីបង ហែងមើលមើលពូនឹងសំតំណងនៅកន្លោះណា អេបើតាមខ្ញុំមើលសាច់ឈាមមើលវ័យមើលនេះខ្ញុំថាមិនកន្លោះអីបង អញគិតថាអញ្ចឹងដែរហ្នឹងហែងដឹងទេអាចឆាប់វាមិនរត់ទៅធ្វើចុងភៅនៅហ្នឹង អ่ะ អើហើយដល់ពេលរួចហើយគេមិនវ៉ែដានពីចុងភៅហ្នឹងគេថាអត់ចង់ឲ្យធ្វើចុងភៅទេចង់ឲ្យធ្វើតកែវិញ យីហើយបងឯងណាតិចតាគេចង់ឲ្យប្អូនធ្វើតកែធ្វើអីចេះតែលើកឲ្យគេយើងមើលសិនណាតិចចេះតែតកែតកែគេមានប្រពន្ធមានកូនគេមកហែកយើងងាប់ អាចចឹងបានថាអញថាឥឡូវបើនិយាយរឿងថាដូចថាចង់ឲ្យប្អូនខ្ញុំធ្វើតកែធ្វើអីចឹងខ្ញុំអត់ទាន់គិតទេខ្ញុំគិតរឿងថាបើសិនជាចង់រកចុងភៅខ្ញុំឲ្យប្អូនខ្ញុំទៅធ្វើហើយធ្វើទៅមើលចិត្តមើលថ្លើមគ្នាទៅ2 3ខែទៅណា អឺ ហើយបើសិនជាត្រូវគ្នាចាំគិតគូទៅព្រោះអីបើឲ្យនិយាយថាអូស្រឡាញ់ភ្លាមឲ្យផ្លែចឹងអញមិនទៅលើកប្អូនអញឲ្យ ហើយយើងដូចថាយើងមិនដែរស្គាល់គេហ៎បងដូចថាចុះធម្មតាមនុស្សប្រុសគេនិយាយថាគេនៅកន្លោះនៅកន្លោះហើយប៉ះចាំមើលតិចទៀតមកដូចថាចាំមើលគាត់នៅមួយរយៈពេល2 3ខែទៅមុខចឹងណា អឺហ្នឹងហើយ ចាំមើលមានកូនមានប្រពន្ធអីហើយយើងចាំស្ដាប់សភាពការគេទៅមុខមើលមិនវិញចឹងណា ត្រូវហើយហើយព្រោះប៉ះព្រមការព្រមអីថ្ងៃការគេមកអុកឡុកអុកអីហ្នឹងអញនឹងយកមុខទុកណា ទុក ទេ ណាហ៎បងដូចថាយើងបងប្អូនយើងវាមិនដែលអញ្ចឹងអ្នកភូមិយើង ហ្នឹងហើយ អើ ហើយបងប្អូនមានតែ2នាក់ហងហើយអត់មើលឲ្យប្អូនហងងាប់ហើយពូមីងអញគេដៀលអញងាប់ ហ្នឹងហើយគេដៀលណាដៀលដល់ឯងបងហ្នឹងហើយ អើអញ្ចឹងបានថាហ្នឹងហើយអញនឹកស្មានថាអូយមកឃើញភ្លាមស្រឡាញ់ផ្លែតមិនអញដល់អញ្ចឹងអញចេះអញ អេនេះដូចប្រុសព្រានអញ្ចឹងណាឃើញភ្លាមច្រឡាញ់ភ្លាត អើស្នេហាផ្ទះបាញ់ហីអញ្ចឹង អើហើយបើនេះបងឯងតោះនិយាយមួយឲ្យឆាប់ស្រួលមួយប្រយ័ត្នតាលងអារឿងពាក្យគេលួងលោមធម្មតាមនុស្សចាស់គេប្រសពលួងណា ត្រូវអញដឹងតាអញ្ចឹងបានអញព្រមហ្នឹង អើឥឡូវ ហើយ ប្រាប់វា ហាឡើងសើថាចេះថាបើសិនជាមិនជឿទុកចិត្តគាត់ណាដូចថាដីចការដូងចការស្វាយគាត់ណា ចា មិន20ហាត់គាត់ថាចាំដាក់ឈ្មោះរួមក៏បានដែរថាវាអត់សំខាន់ទេរឿងដីរឿងអីហ្នឹងសំខាន់យើងណាវាយល់ចិត្តគ្នាសិន យល់ យើង ចិត្ត នេះវាស្រឡាញ់គ្នាពិតប្រាកដអត់ឬក៏ស្រឡាញ់តែមួយឆាវបើស្រឡាញ់គ្នាហើយលែងគ្នាដដែលក៏វាពិបាកឃើញទេ ហើយណាមួយមនុស្សគេអញ្ចឹងគេដើរស្គាល់ដីអស់ហើយអាចឆាប់អត់ដែរទៅណាហងខ្លះតែគេយកយើងលេងសើចគេຕົកបាត់យើងទៅរកគេនោះណា អញ្ចឹងបាន ហើយបើធៀបថាអើឥឡូវចំការចំការហើយចុះគេត្រូវថ្លៃគេលក់គេទៅយកលុយនោះបាត់ហើយយើងមិននៅហ្នឹងហើយ អាហ្នឹងបានអញគិតហ្នឹងអញថាអូយអត់ទេនិយាយទៅឲ្យមើលចិត្តមើលថ្លើមគ្នាសិន ហ្នឹងហើយឥឡូវបងឯងទៅនិយាយមួយតាឆាប់ថាកុំអាលតិចថាគេនិយាយជីនិយាយជូអីកុំអាលជឿចម្ដីគេ អូយអញប្រាប់ហើយមានរឿងអីត្រូវប្រាប់ ហ្នឹងហើយបងអូនយើងកំមុំហង អញទៅវិញហើយចា ចាអរគុណណាបងចឹងអត់អីពូនេះនិយាយកលេចកឡុកហ៎វិញ អឺមិនបាច់រកទៀតទេហែងបាច់រកនាំខាត់ពេល ចាអត់អីទេបងអីម្ដងឲ្យហេងហួហេងឲ្យឯងហួថាអត់វិញហើយដល់ពេលឲ្យហេងទៅហួឲ្យវិញថាមិនញ៉ៃញ៉ៃពូនេះវិញមិនតាន់ដឹងអីហង ចាំបាទ អូយហើយមិនបងឯងចុះ ធ្វើស្អី ខ្ញុំយកធុងដាក់ទឹកឲ្យប្រពេងណា និយាយថាអញជួបពូហ្នឹងរួចហើយ ហើយមិនចុះ ណាអញនិយាយប្រាប់ហែងហើយពេលគេនិយាយអីហែងមិនបាច់យកចិត្តទុកដាក់ស្ដាប់ទេព្រោះអីអញស្ដាប់សភាពការទៅអញមើលទៅនិយាយដូចមិនសូវស្រួលសោះ អូយនិយាយមិនសូវជ្រួលមិនបង ចង់និយាយថាឯងធ្វើតែតាមអញបានហើយបើធ្វើចុងភៅដឹងតែធ្វើចុងភៅបានហើយកុំមករបៀបថាគេព្រួលធ្វើតកែធ្វើអីហ្នឹងមិនបាច់តែចង់ទេ ហើយខ្ញុំឆ្ងល់បងឯងហើយប្រហែលគេតកែប្រប៉ុណ្ណានៃដីគេឡើងមកកណោហ្នឹងនៅខ្លាចគេបោកបងឯងទៀត អញវាអត់ទាន់ច្បាស់លាស់យល់ទេ អញវាមិនទាន់ដឹងថាគេនឹងតកែពិតប្រកបអត់មិនដឹងថាមានដីពិតប្រកបអត់ហើយឥឡូវហែងសាកសម័យមើលមើលទៅមិនស្គាល់ហែងបានមួយថ្ងៃហើយមក9ហែងធ្វើប្រពន្ធធ្វើអីហ្នឹងវាសមដែរវាអត់សមហើយហែងនឹងស្រឡាញ់គ្នាអង្កាហាប្តីប្រពន្ធណាមុននឹងគេយកគ្នាហ្នឹងគេស្គាល់ចិត្តស្គាល់ថ្លើមគ្នារាប់ឆ្នាំហើយគេយកនៅតែខុសទៀតហើយចុះម្រាំហែងទៅមិនស្គាល់ចឹងហែងប្រងយកគ្នាមកអីអាងគេតកែគេតកែហ្នឹង អូបើគាត់តកែមានហើយបើមនុស្សគេត្រឹមត្រូវឲ្យខ្ញុំឆ្លើ អ យទៅម៉េច ញចង់និយាយថាចេះចង់ឲ្យហែងនឹងមើលចិត្តមើលថ្លើមគេសិនកុំអារបៀបឃើញភ្លាមស្រឡាញ់ផ្លែតដូចស្នេហាផ្ទះបាញ់អញចូលចិត្តទេ អូយខ្ញុំឆ្ងល់បងឯងដែរ កុំឆ្ងល់អញនឹងនិយាយចង់ឲ្យហែងល្អមិនបាច់ចាំឆ្ងល់ច្រើនទេ ពេលបងឯងនិយាយចឹងខ្ញុំមិនដឹងនិយាយមិនមួយបងឯង អឺហើយមើលវានិយាយហើយធ្វើដូចអញនឹងនិយាយចង់ឲ្យវាអាក្រក់ចឹង ណាបើកឡានមិនដាក់នេះអើយអេបានអានេះជីខាន់ដល់ញ៉ៃស្អីហ្នឹងលយមិននេះ ពូ ចេះចៃទៅណា ហើយខ្ញុំចេះដើរដើរទៅ ដើរដើរហើយនិយាយថារឿងខ្ញុំនិយាយមួយចៃមានប្រាប់បងណោះ ហើយរឿងហ្នឹងណាបងខ្ញុំគាត់មិនព្រមទេ ខ្ញុំនិយាយមួយគាត់ដែរគាត់ថាគាត់អត់ព្រមគាត់អត់ទុកចិត្តខ្ញុំ ហ្នឹងហើយគាត់ថាបើខ្ញុំធ្វើចុងភៅដឹងធ្វើចុងភៅទៅបើឲ្យរៀបការគាត់ថាកុំតន់អាលឲ្យមើលចិត្តថ្លើមពួកឯងទៅពួកឯងគាត់អត់ជឿថាពួកឯងអត់មានប្រពន្ធ ខ្ញុំមិនដឹងថាខ្ញុំនិយាយមិនបានឲ្យគាត់ជឿទេហើយដូចខ្ញុំនិយាយមួយចៃហ្នឹងឃើញទេខ្ញុំមិនចង់ឲ្យចៃធ្វើចុងភៅយ៉ាងអីទេដោយសារបងប្អូននេះនៅបខំដែលដែលមួយថ្ងៃមួយថ្ងៃទេមកនិយាយពីទេមកជិលលើកពេលពេលខ្លះខ្ញុំអត់លើកអត់អីចឹងទៅ ហើយចាឡូវឲ្យខ្ញុំធ្វើម៉េចបើបងខ្ញុំអត់ព្រមអញ្ចឹងណា ខ្ញុំមិនដឹងធ្វើអ្ម៉េចដែរហើយនិយាយទៅបងនិយាយនិយាយក៏សមហេតុផលគាត់ថារឿងជីវិតគូប្តីប្រពន្ធណាយើងមិនអាចឃើញភ្លាមច្រឡាញ់ភ្លាតបានណាខ្ញុំយល់ហើយហ្នឹងប៉ុន្តែសម្រាប់ខ្ញុំនេះបងប្អូននៅបខំអត់ដែរអត់ដែរមិញហ្នឹងគាត់ទេមកទៀតថាក្នុងអាទិត្យហ្នឹងបើសិនជាគាត់រកគូតរឹងរកអីឲ្យខ្ញុំរកឲ្យគាត់មើលមិនបានទេគាត់បខំខ្ញុំរៀបការឲ្យបងប្អូននោះហើយហើយខ្ញុំពងវាក់ចិត្តប៉ះគាត់បខំឲ្យរៀបការនោះខ្ញុំប៉ះមនុស្សដែលខ្ញុំអត់ច្រឡាញ់ តែដល់ពេលខ្ញុំមកជួបជាឯងខ្ញុំមាននិស្ស័យខ្ញុំច្រឡាញ់ហ្មងនិយាយទៅឃើញភ្លាមច្រឡាញ់ភ្លាមហ្មងនិយាយតាមត្រង់ហ្មង ហើយចាឡូវឲ្យខ្ញុំគិតផ្លូវណាចាបើបងខ្ញុំគាត់អត់ព្រមអញ្ចឹងពូ ឥឡូវសំខាន់បើជាឯងជឿចិត្តខ្ញុំខ្ញុំមានវិធីប៉ុន្តែខ្ញុំដឹងថាជាឯងព្រមធ្វើតាមខ្ញុំអត់ ហើយបើឯងមានវិធីអីហ៎ ឥឡូវបើថាយើងស្រឡាញ់គ្នាទៅវិញទៅមកព្រោះអីយើងទុកចិត្តគ្នាទៅវិញទៅមក ចា ខ្ញុំមានវិធីមួយមានវិធីផ្លូវកាត់ទេ ធីផ្លូវកាត់មិនពូ អូយផ្លូវកាត់ខ្ញុំចង់ហៅជាឯងទៅដើរលេងដើរអីមកខ្ញុំចឹងទៅហើយដល់ពេលមកវិញជាឯងមកកុហកគាត់ទៅថាអូខ្ញុំមិនគាត់បានស្រឡាញ់គ្នាដើរលេងមួយគ្នានិយាយអាក្រក់ស្ដាប់ទៀតថាយើងបានជ្រុលជ្រួយមួយគ្នាទៅអាហ្នឹងគេហៅថាអង្គខ្លាយទៅជាបាយគាត់គេហៅថារុញទឹកប្រយទឹកហ៎អារុញទូកប្រយទឹកហើយគាត់លេងវាឆាំងហើយ ហើយចាឡូវដូចថាបើបងខ្ញុំគាត់អត់ឲ្យខ្ញុំការមួយពួកឯងហើយត្រូវខ្ញុំដើរទៅអញ្ចឹងទៀតហើយមកវិញមិនដឹងគាត់ថាម៉េច អូយជាឯងជឿតាមខ្ញុំនោះខ្ញុំមើលខ្ញុំម៉ែដូវចិត្តបងជាឯងណាបើសិនជាធ្វើតាមវិធីខ្ញុំមកវិញនឹងគាត់ព្រមហ៎ ហើយឡូវពួកឯងចង់នាំខ្ញុំដើរលេងណាចា ខ្ញុំចង់នាំយាយទៅដើរលេងមាត់សមុទ្រទៅកពតទៅណាក៏បានយាយចង់ដើរលេងណាខ្ញុំជូនទៅហ្នឹង អញ្ចឹងបើពួកឯងថាអញ្ចឹងអត់អីទេខ្ញុំទៅក៏បានដែរចឹង ហ្នឹងហើយបើនិយាយអញ្ចឹងទៅលហ្នឹងហ្មង ទៅលណាំងហ្មងចឹង បាទប៉ុន្តែចេះ ម៉េចពូ មិនបាច់យកឡានទៅទេ ហឹមហើយតែពេលមានឡានអីអត់ចេះ ខ្ញុំអត់ចង់យកឡានទៅទេកុំអោយកូនចៅដឹងណាមួយមិនចង់ឲ្យញាតចិត្តចិត្តនឹងដឹងអញ្ចឹងណា ហឹមហើយចុះពួកឯងតកែកូនចៅដឹងដូចថាកូនចៅមានហ៊ានថាស្អីពួកឯងចុះ កូនចៅវាមិនអីទេប៉ុន្តែសំខាន់ឧបមាថាឃើញឯងជិះឡានជិះអីរបស់ខ្ញុំអញ្ចឹងខ្លាចគេឃើញគេថាអីចឹងអញ្ចឹងណាអញ្ចឹងយើងទៅជិះម៉ូតូជិះប៉ាស្អាប់អីលើខ្នល់មុខហ៎ ហឹមហើយតើមានឡានអីអត់ជិះយើងទៅជិះផាសអាប់ជិះម៉ូតូដប់អី អឺយើងធ្វើរបៀបថាជីវិតសាមញ្ញសាមញ្ញហ៎យាយធ្វើតាមខ្ញុំហ៎កុំអោយសង្ស័យ ហឹមហើយចុះឡានចុះអត់បើកទៅទុកត្រឹមត្រូវ អត់ ចឹង អីឡានទុកហ្នឹងហ៎ អញ្ចឹង អាហើយឥឡូវចេះកុំអោយគេអ្នកចិត្តចិត្តហ្នឹងមើលឃើញថាយើងទៅមួយគ្នាខ្ញុំដើរទៅចាំនៅកន្លែងនោះផាសាបនោះមុនណា ចា ខ្ញុំចាំមុនណាចឹង ចាខ្ញុំឆ្ងល់គាត់ថាមានឡានអត់ជិះសុកចិត្តទៅជួលផាសអាប់ជិះមិនទេ ណន ចាំ ធ្វើអីហ៎ អូរៀបបាញ់ទឹកជ្រោយជ្រូកហ្នឹងឯងទៅណាឡើយណា អញមករកអាចាប់ហ្នឹងហើយនិយាយថាជ្រូកហែងអឺក៏ទៅណាជ្រូកហែងនៅល្អណា ចាជ្រូកខ្ញុំសុកប្រាយតើបង អើហ្នឹងហើយហែងមើលមើលជ្រូកនៅម្ដុំម្ដុំផ្ទះបងអីបានមើលទៅអស់ហើយ អើប៉ុន្តែខ្ញុំអត់ដែរហ៊ានទិញសាច់ជ្រូកគេហូបទេ ល្អកុំទិញ ហ្នឹង តែទិញខ្ញុំនាំឆ្លងនាំអីបាក់ទៀត តាំងពីជ្រូកគេអេតអត់ហ្នឹងមកខ្ញុំទិញតែត្រីទិញតែអីហ្នឹងព្រោះអីខែនេះច្បោត្រីស្រែ អើហ្នឹងហើយហើយនិយាយថាអាចាប់ហ៎ មិនបង តាំងពីអញស្ដីឲ្យហ្នឹងមកវាបាត់ឈឹងហ្មង ហើយបងឯងក្តីរឿងអី ស្ដីរឿងអញទៅប្រាប់ហែងរឿងថាពូចំការមកថ្មីហ្នឹងនិយាយរឿងថា រកចុងភៅរកអីហ្នឹងឲ្យដូរចង់រកជាប្រពន្ធវិញហ្នឹង ហើយចុះបើបាត់ថ្ងៃមែនទេ អញទេវាមិនចូលហ្នឹង អូទេអត់ចូលទេ អាហើយអញស្ដីឲ្យវាតែម៉ានម៉ាត់ហ្នឹងហើយមើលវាខឹងអញវាដើរចេញឆ្កុយហ្មង អូក្រែងទូរស័ព្ទវាអស់មកអស់អីក្រែងវាទៅផ្ទះពួកម៉ាក់វាហើយវាធ្លាប់ទៅផ្ទះពួកម៉ាក់វាណាវាមិនទៅណាវាឯង អើយអញឆ្ងល់ត្រង់ថាអញទេមិនចូលហ្នឹងដល់ពេលចាអញក្តៅហ្មងអញអញដើររកវាមួយថ្ងៃណា អូថ្ងៃមិនបាច់ក្តៅទេទៅផ្ទះវិញតែយំបន្តិចវាទៅផ្ទះពួកឯងឆាប់វាមិនដែលទៅណាទៅណីហ៊ូពីម្ដុំក្នុងភូមិហ្នឹង អាវាមិនដែលទៅណាហើយវាទៅណាក៏វាត្រូវតែប្រាប់យើងដែរដល់ឥឡូវវាមិនប្រាប់ហ្នឹងបានអញថាពិបាកអញខំដើររកវាហ្នឹងតែបាយទឹកឯងកុំរកដាំស៊ីស្មើហ្នឹងឯងគិតមើលមើល ធម្មតាបងឯងស្ដីវាដល់វាខឹងវាចេះទៅចឹងណា អើយអញអញអញស្អប់បំផុតអាណាស្ដីឲ្យឲ្យខឹងឲ្យបិទទូរស័ព្ទហ្នឹងមិននិយាយលេងទេតា ហេឥឡូវវាមិនទៅណាបងឯងរួមឃើញទៅផ្ទះចាំមើលវាចូលផ្ទះស្មើម៉ានចាំសួរនាំវាមើលហើយចុះបងឯងទៅណាមកណាចាំបាត់ទូរស័ព្ទហើយក៏ទូរស័ព្ទវាអស់ថ្មអីចឹងទៅ អញដឹងហ្នឹងអញថាគេសួរហែងហ្នឹងក្រែលោប្រទះឃើញវាដើរកាត់ហ្នឹងអីចឹងណា អូអត់មានឃើញទេអាចឆាប់បទៅផ្ទះពួកវាក់វាមីកញ្ចប់វាច្រើនណាស់ដើរផ្លូវណា ហ្នឹងហើយអញចាំតែឃើញថាអញ្ចឹងហ្នឹង អត់មានឃើញខ្ញុំអីខ្ញុំដេកងើងនៅធុងជ្រូកហ្នឹងមួយថ្ងៃហ្នឹងណា អញ្ចឹងហ៎ ចា អត់ឃើញអត់ទេចឹងអញទៅអីចឹងចុះ ចាបង បង ម៉េចអូន ហើយឡូវបងឯងគិតមិនមួយខ្ញុំ រឿងហ្នឹងឯង ចា បងមានគិតមិនបងទទួលខុសត្រូវទាំងអស់ហើយអូនឯងត្រៀមតែខ្លួនធ្វើកូនកំមុំចូលរោងការទៅ តែខ្ញុំវាក់ដោះស្រាយមួយបងខ្ញុំណា ឥឡូវអូនឯងមិនបាច់ដោះស្រាយទាំងអស់ដោយបងបាននិយាយប្រាប់អូនឯងយប់មិញអញ្ចឹងពេលអូនឯងទៅដល់ផ្ទះវិញបងស្រីអូនឯងសួរថាទៅណាអូនឯងប្រាប់ថាទៅមួយបងហើយបានជ្រុលជ្រួអីមួយបងអស់ហើយហើយដល់ពេលគាត់លឺសួរអញ្ចឹង គាត់លេងប្រឆាំងមួយយើងហើយ តែដូចថាខ្ញុំប្រាប់អញ្ចឹងហើយដូចថារឿងខ្ញុំបាត់កវលបាត់អីប៉ុណ្ណឹង អើយកវល់ហ្នឹងអូនឯងភ័យអីអូនឯងមិនបាច់អីពាក់អីអញ្ចឹងទេទៅពាក់អីផ្លាកទីនហ្នឹងចាំពាក់មាសពាក់ពេជ្រអីចាំបងដំអើយ ដូចថាទៅគាត់មិនសួរនាំហើយខ្ញុំអត់ដូចថាខ្ញុំមិនចង់ហ៊ានប្រាប់ទៅគាត់ទេបង អូយអូនឯងធ្វើអញ្ចឹងបងកាន់តែច្រឡាញ់ហ៎និយាយទៅឆ្លូតឲ្យឆ្មោះត្រង់អញ្ចឹងអូនឯងទៅវិញប្រាប់គាត់ថាកវល់ឡើងមិត្តភក្តិមានបញ្ហាអីមួយអញ្ចឹងណាគាត់ខ្ចីលុយចៃកាអត់មានអីលក់កវល់ឲ្យពួកម៉ាក់មិត្តភក្តិអីខ្ចីណាកុហកណា អញ្ចឹង អឺហើយអូនឯងមិនបាច់ភ័យរឿងកវល់ហ្នឹងចាំបងដំមាសដំពេជ្រឲ្យពាក់ទៅពាក់អីផ្លាកទីនហ្នឹង បើបងឯងនិយាយចឹងអត់អីទេចាំមើលខ្ញុំទៅដោះស្រាយមួយបងខ្ញុំ ហ្នឹងហើយតែសំខាន់បំផុតពេលគាត់ទៅប្រាប់គាត់តាមត្រង់នោះ ចាហើយ ហើយដល់ពេលថាអញ្ចឹងទៅគាត់លេងប្រឆាំងមួយយើងហ្នឹងមិនដែលបងណាចង់ឲ្យប្អូននេះទេតោះបងគិតមិនខុសទេ ហ្នឹងហើយចឹងខ្ញុំទៅដោះស្រាយមួយបងខ្ញុំហ៎បងណា អញ្ចឹងអូនឯងដើរទៅមុននោះ ចា ហើយហែងទៅមកពីណា ខ្ញុំមកពីផ្ទះពួកម៉ាក់ខ្ញុំ ហើយចាហែងទៅផ្ទះពួកម៉ាហែងស្អីដល់បាត់មកយប់ចឹង ដូចថាពួកម៉ាក់ខ្ញុំគេមានកម្មវិធីគេ កម្មវិធីស្អីអញក៏មិនដឹង ហើយចឹងពួកម៉ាក់ខ្ញុំមានកម្មវិធីចាំមករៀបបងឯងចឹង អូចឹងហែងរាល់ថ្ងៃហែងចេញពីផ្ទះហែងប្រាប់អញចឹងហែងរាល់ដងហែងទៅណាក៏ហែងប្រាប់អញដែរហើយមិនបានលើកមកហែងថ្លើមធំមកម៉េចហែងដឹងអញដេកដល់លក់មកយប់ដោយសារចាំផ្លូវហែងហែងមានដឹងអត់ ចាខ្ញុំខឹងបងឯងពេក ហើយខឹងអញក៏ត្រូវតែប្រាប់ដែរហើយមិនគួរណាធ្វើបាបអញឲ្យចាំហែង1ម៉ោងហើយ1ម៉ោងទៀតរហូតដល់ភ្លឺចឹងឯងអញប្រាប់ហែងហើយហែងកុំនិយាយប្រាប់អញថាទៅផ្ទះពួកម៉ាអាសោះពួកម៉ាហែងអញទៅសួររួចដែរអត់មានអ្នកណាឃើញហែងទេហែងទៅមកពីណាហែងប្រាប់អាត្រង់លឿន ហើយបងឯងទៅដល់ផ្ទះពួកម៉ាក់ខ្ញុំ អើ ឥឡូវបើបងឯងអញ្ចឹងខ្ញុំប្រាប់បងឯងត្រង់ក៏បាន និយាយឲ្យត្រង់មកអញហែងកុំនិយាយកុហកមកអញណាព្រោះឲ្យហែងនៅដែរកុហកអញឯង ខ្ញុំទៅមួយពូម្ចាស់ម្ការហ្នឹង ឃើញទេគិតទៅហែងណាមនុស្សស្រីប៉ុន្តែហែងធ្វើឲ្យថោកអញ្ចឹងមនុស្សស្រីតែធ្វើឲ្យថ្លៃថ្លៃតែធ្វើឲ្យវាថោកវាថោកអញ្ចឹងហើយចុះហែងនៅឃើញមិនបានទៅមួយគេ ចុះបងឯងស្ដីខ្ញុំហើយខ្ញុំខឹងបងឯង អូចឹងហែងខឹងអីហែងសុខចិត្តទៅមួយប្រុសចឹងហើយហែងគិតមើលបើគេដឹងមិនវិញហ៎ ហើយ ពូចាញ់អត់មានអាចឹងហែងកុំធ្វើឲ្យខូចពូចាញ់អសោះណា ហើយឥឡូវឲ្យខ្ញុំគិតមិនបើខ្ញុំជ្រុលជួមួយគាត់ឯហ្នឹង ជ្រុលជ្រុលទៀត ចា អើយអញហើយមហាសែនថោកហ្មងអញមិនដែលឃើញអាណាថោកដូចហែងចឹងពេកទេមែនតាហើយជុំមិនបានហែងអត់ចេះគិតអីសោះចឹងចាប់ ហើយចុះដូចដូចថាគាត់ទទួលខុសត្រូវតាគាត់ថា អូហែងជឿគេទេតែគេបានហែងហើយគេទទួលខុសត្រូវហែងជឿគេទេ អូហើយឥឡូវគាត់មានតាណាបងឯងចាំមើលសិនទៅ ហើយចុះបើឧទាហរណ៍ថាគេមានប្រពន្ធមានកូនហើយហែងគិតមិនហ៎គេយកហែងគ្រាន់ធ្វើស្រីគេហ្នឹង ហើយប្រកាសសន្យាមួយខ្ញុំឯហ្នឹងថាគាត់អត់មានប្រពន្ធមានកូនណា អញចង់និយាយថាមនុស្សប្រុសហ่ะវាចេះតែនិយាយតែមាត់ទេអារឿងសន្យាខ្យល់អញប្រាប់ឲ្យដឹងឲ្យហើយ ហើយចុះឥឡូវបើបងឯងនិយាយបានឆ្អីមកវិញ អាអញនិយាយហ្នឹងឲ្យហែងវាដឹងថាហែងវាធ្វើចុះវាថោកកម្រិតណាឲ្យគេមើលងាយ ហើយឥឡូវបងឯងឈប់ស្ដីខ្ញុំមកចាំមើលគាត់មកនិយាយនិយាយរឿងការហ្នឹងមួយបងឯងទៅ អញមិនសង្ឃឹមថាគេមកនិយាយទេព្រោះអីតែហែងងាយមួយគេចឹងគេគិតថាហែងមួយអ្នកដទៃក៏ងាយដែរអញប្រាប់ហែងឲ្យដឹងឲ្យហើយអាមនុស្សប្រុសវាស្មានអញ្ចឹង ហើយបងឯងកុំចេះតែនិយាយពីគាត់ចឹងមើល អញឆ្ងល់មែនតើហ្មងស្គាល់គេមិនទាន់ដឹងប្រហែលថ្ងៃហងហើយ ហើយរួចហើយចាប់ផ្ដើមទៅបកគលខ្លួនឲ្យគេមនុស្សអីក៏ម្លឹងម្លឹងពេកអញឆ្ងល់ហែងមែនតើរងអញអត់ដែរបដៅហែងសោះហ្មងអីហ៎ហើយចាំមិនមកហែងទៅធ្វើអញ្ចឹងហ៎ហែងធ្វើធ្វើអត់មានទុកមុខអញមិនតិចសោះហ្មងអី ហើយឡូវខ្ញុំធ្វើម៉េចបើវាជ្រុលហើយ ធ្វើមិនអញចង់តែដាក់ក្បាលហែងហ្នឹងមានធ្វើម៉េច ហើយខ្ញុំចូលផ្ទះហ่ะ ហើយអញហើយអញហើយចុះមិនបានធ្វើឈួតចឹងទៅក៏ទៅ ជុំហើយតកែមកពីណាដើរហួចយ៉ាងច្រាយម៉េច មកពីដើរលេង មកពីដើរលេង បាទ ហើយមកដើរលេងណាក៏អៅឃើញតាំងពីម្សិលហើយអត់ដូរ ហើយចុះបើទៅទៅចូលបានឲ្យដូរ ទៅមកផ្ទះហ្នឹង ងហើយចុះទៅអញ្ចឹងអត់ដាក់កៅអៅទៅដូរអញ្ចឹង ចុះគួរម្ដងមិនថាទៅដេកណាដល់ទៅដល់ជួបមិត្តភក្តិអីចេះមួយហើយមួយទៀតមួយមួយទៀតទៅ អូដល់អញ្ចឹងហើយជ្រុលមកអត់កើតអញ្ចឹង ហ្នឹងហើយស្អុះស្អាប់ងងូតទឹកហើយមិនបានដូរកៅណា ហើយមកលេងដើរលេងស្រុកនេះស្វាយហ៎ វាយមកស្រុកនេះមានអីស្វាយយកស្រុកនេះទៀត ហ្នឹងហើយស្រុក ស្វាយដល់លេងចង់ទៅនៅពេញវិញហ៎លោ អូដល់មកនៅស្វាយហ្មងអញ្ចឹងខ្ញុំឆ្មានតែអត់ដើរមកនៅអញ្ចឹងដល់មកនៅទៅអង្ការអញ្ចឹងវាមើលទៅសិតអាភ័យសិតអីអញ្ចឹងឆ្មានតែអត់ចេះនៅ បើខ្ញុំដឹងថាស្វាយមានក្តីសុខចឹងខ្ញុំមកនៅនេះយូរហើយ អឺអញ្ចឹងខានតែមកម្ដងម្ដងអត់ដែលដេកបានដើរលេងដូចថ្ងៃហ្នឹងអញ្ចឹង ហ្នឹងហើយ អឺអញ្ចឹងមកនៅនេះទៅបានចិត្តគ្នាអញ្ចឹងទៅត្រូវទៅណាមកណាអីយើងមានគ្នាមានគ្នាទៅអញ្ចឹងយប់ប្រលប់អីវាអត់ខ្លាចអញ្ចឹងណា និយាយទៅភាករួយដឹងថាខ្ញុំមកនៅនេះហើយ ចា ហ្នឹង ភាករួយដឹងតែមកអញ្ចឹង ហើយឥឡូវទៅណាមកណី ខ្ញុំថារត់ទិញអីហូបហ្នឹងណា ចឹងហ៎ ចា អត់អីទេចឹង ចាហ្នឹងហើយខ្ញុំទៅអញ្ចឹងម៉េច អេហើយចុះអត់ដែលឃើញប្តីលេងទេ អូប្តីខ្ញុំគាត់ទៅធ្វើការហើយណា ទៅធ្វើការ ចា ហើយទៅប្រហែលថ្ងៃប្រហែលខែប្រហែលឆ្នាំបានមកម្ដងហ៎ អូដូចថាគាត់មិនទៀងកន្លះខែ20ថ្ងៃមួយខែអីចឹងបើសិនជាគាត់ទៅឆាំឆាប់បានបើកលុយអញ្ចឹងគាត់មកទេព្រោះអីគាត់ទៅណាចោលដូងចោលឆ្វាយគាត់អត់កើតទេដូចថាគាត់នៅថងយប់ទាំងថ្ងៃនិយាយថាច្រោចដូងច្រោចឆ្វាយហើយដល់ពេលខ្ញុំខ្ញុំខ្ជិលเลยហ្នឹងយូរយូរមើលអាដើមណារៀងឆ្វាត់ចឹងច្រោចអោយបន្តិចចឹងអូ តែប្តីចេញទៅក្រៅអាសាតាមឡានមើលហ៎ អូយតាមណារឿងអី ឡៃឲ្យគាត់ទៅឃើញគេស្អាតស្អាតត្រូវភ្លើងពួរអីយ៉ាត់គាត់បែកឆ្វេងណា អើយបើថាយើងមានប្តីមានប្រពន្ធណាបើគិតតែចឹងគ្មានឲ្យប្តីទៅណាប៉ិនខ្ញុំចាត់ទុកថានៅផ្ទះប្តីខ្ញុំទៅក្រៅប្តីគេខ្ញុំអត់ខ្វល់សំខាន់ឲ្យតែបានលុយឲ្យខ្ញុំ បើឲ្យឯងធ្វើចិត្តបានអញ្ចឹងអត់អីទេ ខ្ញុំធ្វើបានពួកឯងបើយើងគិតថាអើទៅក្រៅខ្លាចគាត់ទៅមានស្រីមានញីអីអញ្ចឹងយើងនៅផ្ទះមើលតែមុខគ្នាបានលុយណាចាយចំណាយឥឡូវ ឯងគិតអញ្ចឹងត្រូវមើលបើថាគេមានថ្មីយើងមានដែរ ហ្នឹងហើយកុំថាពេកបើគេមានជ្រៃយើងមានប្រុសដែរទៅវាជាប់បាត់ ត្រូវម៉ាច់ឯងគិតចឹង ប៉ាន់ខ្ញុំចេះនិយាយលេងនិយាយសើចពូហើយកុំឲ្យតាមមកខ្ញុំចង់មួយជា2 2ជា3ចង់តែមួយហើយមួយប៉ាន់អានេះពាក្យយើងនិយាយលេងសើចចឹងណា អេកុំលេងសើចបើថាប្តីមានយើងមានដែរនោះមាន អូ ទៀត យអត់ទេប្តីខ្ញុំគាត់ចេះខូចចេះខិលអីលុយមុនតែទិញអីមួយក្តាប់នឹងបែកញើស អូអញ្ចឹងហើយ ចាមកតែហ៊ានហូបខ្វេងកែវបើលុយជាប់ញញ៉ៃអត់ហូបទៀត អូទុកចិត្តដីអញ្ចឹងបានចេះបរយឲ្យដើរ ទុកចិត្តប្តីខ្ញុំមកណាប្តីខ្ញុំហូបហាយញ៉ៃញ៉ៃទៅធ្វើការត្រីកំមុំ1គីឡូហូបដឹងបានប៉ុន្មានថ្ងៃឯង អឺបាទខ្ញុំអីវិញកាន់អង្គុយជួបជុំគ្នាលេងខ្លែមហ្នឹង9 10គីឡូបាត់ហើយ អូតាមអីពួកឯងមានលុយហើយដូចខ្ញុំវ៉ាដូចថាលុយលុយឥឡូវបើសិនជាយើងចាយដូចពួកឯងអញ្ចឹងខ្ញុំទៅរួចអីបានចាយតាន់ធម្មតាយើងអត់យើងចេះតែបិទបៀតដល់តាគ្រប់គ្រប់អញ្ចឹងណា អាឥឡូវពងថានេះគៀកជួសឆ្នាំចិនហ្នឹងខ្មែរយើងហៅថាមាក់ហ្នឹងចុះ ចាខ្មែរយើងហៅថាមៀក ហ្នឹងហើយឥឡូវចង់ទិញគោបាន2 3អីដុតនំចំការហ្នឹង ជុំបើអញ្ចឹង 3 4នោះ ឆ្នាំនេះធ្វើមៀកនៅហ្នឹងហ្មងចឹង អឺហៅបងប្អូនយើងអ្នកស្រុកអ្នកភូមិមកហូបជុំគ្នាហ្នឹងលេងពេលមើល អើមានហ្នឹងណាមកទិញដីហ្នឹងយូរហើយមិនដែលឃើញហៅបងប្អូនចិត្តចិត្តហ្នឹងអត់អីទេចាំពួកឯងធ្វើកម្មវិធីចាំខ្ញុំមិនទៅជួយចូលរួមដែរ ខ្ញុំហៅមកអស់ហើយកុំភ្លេចផ្ដាំប្តីឯងមិនឲ្យម្លេងហ៎ អត់អីទេប្តីខ្ញុំណាតែចូលឆ្នាំចិនហ្នឹងគាត់មកហើយ ហើយថាមនុស្សក្នុងភូមិហ្នឹងហៅប្រហែលមកហៅអស់យើងដុតគោ2ជ្រូកខ្វាយ3ហ្នឹងបានទេ អូមនុស្សក្នុងភូមិយើងហ្នឹងវាច្រើនដែរធម្មតាខ្ញុំមិនដឹងប៉ុន្មានរួយខ្នងទេអញ្ចឹងណាដល់មេភូមិអីអញ្ចឹងមិនគាត់ដឹងអញ្ចឹងណា ហ្នឹងហើយហៅមកជុំវិញហ្នឹងធ្វើម៉េចហៅហូបឲ្យបបោណាហើយយើងមិនមែនធ្វើប៉ុណ្ណឹងមកយើងនៅកំងគ្រឿងសមុទ្រគ្រឿងអីមកអញ្ចឹងទៀតនោះ ពួកឯងធ្វើអញ្ចឹងបានបុណ្យងាប់ហ៎ពូ អូខ្ញុំចូលចិត្តធ្វើបុណ្យអញ្ចឹង ចាអត់អីទេហើយបើសិនពួកឯងធ្វើអញ្ចឹងប្តីខ្ញុំមកអាខាងចុងភូមិគាត់ចេះទៀត បាទ ចា ជួយជួយគ្នាណៃជើងអីទៅ អត់អីទេយើងហូបច្បែកទាំងអស់គ្នាអញ្ចឹងធ្វើអ្នកម្ដាយអ្នកអញ្ជើងអាណាចេះធ្វើអីធ្វើហ្នឹងអញ្ចឹងណា ហ្នឹងហើយបាទ ចាអត់អីទេយ៉ាងអរគុណណាដល់ហ្នឹងចាំយើងជួបគ្នាទៀតណា បាទបាទ ខ្ញុំទៅសិនណាចា បាទ បងជួបសិនមកតណាញាប់ម៉េច អញទៅរកអាពូនៅចំការនោះ ហើយរកពូនៅចំការមានការអី ហែងគិតមើលមើលអាចាប់បាត់មកយប់ទល់ភ្លឺទៅមួយពូហ្នឹង ទៅមួយពូហ្នឹង អើ ហើយបងឯងច្បាស់អត់ហ្នឹងថាទៅមួយពូហ្នឹង អើយអញសួរកញ្ចាប់រួចហើយមុនដំបូងវាចង់កុហកអញថាទៅផ្ទះពួកម៉ាក់ផ្ទះអីវាណានោះតែអញមិនអស់ចិត្ត អូអាចឹងមិនជួបខ្ញុំមិញណានៅពាក់កៅអៅពីម្សិលហ្នឹងអាដែល អើហ្នឹងឯងហើយមិនដឹងទៅណាបាត់មកយប់ហែងគិតមើលមើល ខ្ញុំសួរពូចិត្តទៅមកពីណា រៀងដើរហួចដើរអីមកម៉េចប៉ិនមិនខ្ញុំហៅពូពេលជួបហ្នឹងខ្ញុំហៅតកែក៏ដាំងគាត់ទៅដើរលេងហ្នឹងណាថាទៅមកវិញដល់រួចហើយហូបស្រូបជ្រុលអត់បានមកអញ្ចឹងណា អាហ្នឹងហើយអញទៅសួរនាំគាត់ឲ្យដឹងមើលហើយមិនបានគាត់ធ្វើអញ្ចឹង ធ្វើមិនគ្រាន់តែគាត់ទៅដើរលេងមួយគ្នាហើយបងឯងគិតទៅដល់ណាដល់ណីណា អើយទៅដើរលេងមួយគ្នាស្រីហើយប្រុសហើយគិតមើលមើលវាទៅផ្លូវណា បងឯងនិយាយថាម៉េចទៅផ្លូវណាម៉េចទៅ អាហើយចុះស្រីហើយប្រុសតើវាទៅវាពាក់ប្រពូនគ្នាហ្នឹងឯង អើហើយនិយាយពូហ្នឹងគាត់ចិត្តល្អមកណា ចិត្តល្អរឿងស្អី គាត់ថាមៀកឆ្នាំហ្នឹងគាត់គិតរត់ទិញគោ2 3ទិញគ្រឿងចំត់ទិញអីមកជប់លៀងម្ដងហើយគាត់សួរថាមនុស្សក្នុងភូមិហ្នឹងមានប៉ុន្មានគាត់ហៅជប់លៀងពេលចូលឆ្នាំចិនហ្នឹងផ្ទះគាត់ទាំងអស់ អញចង់និយាយថាចេះចាំដល់ពេលឃើញពិតប្រកបហ្មងចាំហែងជឿឥឡូវអញអត់ទាន់ជឿអីទាំងអស់ព្រោះអញនឹកឃើញថាចេះបើមនុស្សមានពិតប្រកបមែនហ្នឹងមិនមែនធ្វើចរិតថោកអញ្ចឹងទេ ហូយបងអីគេប៉ុណ្ណឹងបងឯងថាគេអត់ពិតប្រកបមិនទៀតហ៎បង អាចចាឥឡូវហែងគិតមើលមើលលបួងប្អូនអញទៅអញ្ចឹងហែងគិតមើលមើលហើយដល់ពេលឥឡូវវាជ្រុលជ្រោះអញ្ចឹងគិតមិន អើយហ្នឹងបងឯងទៅនិយាយមួយគាត់ទៅឲ្យគាត់ចូលតាមផ្លូវទៅតាមច្បាប់ទៅ អាហ្នឹងអញកំពុងតែនិយាយមួយហ្នឹងអញកំពុងក្តៅហ្នឹង ហីអីចុះអាឆាប់អាម៉េចឆាប់ជឿសម្ដីលួងលោមគេអាម៉េចឆាប់អាឆ្គាល់គេភ្លាមទៅមួយគេភ្លាមអញ្ចឹងងាប់ហើយហេងទៅដឹងថាឲ្យគេអាម៉េចទេតើតើទៅ ឡូមែនសួរមេបាទអេចុះណាគេទេប្រាប់មេឯងថាខ្ញុំមកត្រង់កន្លែងឡូមេឯងប្រាប់ប្រាប់ឈ្មោះខ្ញុំមើលខ្ញុំដើរលេងតែមកប្រលប់តាអត់ទេនិយាយទៅគេនិយាយទៅលើមេខ្ញុំនៅត្រង់កន្លែងមិនដែលដើរចេញទៅណាទេអូខ្ញុំចង់ដឹងណាស់ណាចេះចាក់រុកនិយាយអត់ការពិតចឹងហ៎អត់អីមេចាំមើលខ្ញុំទៅវិញសួរពួនឡើងមកមិនបានថាខ្ញុំអត់នៅត្រង់កន្លែងចឹងអេដកចេញមិនមេបើខ្ញុំនៅត្រង់កន្លែងសោះបាទបាទបាទអត់អីអញ្ចឹងបាទបាទមេអញ្ចឹង ពូ ចៃចៃណៃ ខ្ញុំមករកពួកឯង អារកខ្ញុំអី ហើយមិនខ្ញុំសួរពួកឯងតិចមើលហើយពួកឯងចំណាស់ហ្នឹងហើយមិនបានពួកឯងទៅបោកប្អូនខ្ញុំ ខ្ញុំមានបានបោកបានអីណា អូអត់បោកទៀតហើយពួកឯងលបងប្អូនខ្ញុំទៅបាត់មួយយប់ចឹងអត់បោកទៀត ចៃមិនបាននិយាយអញ្ចឹងចៃ ហើយចុះខ្ញុំខ្លាចឯងនិយាយចឹង ចៃកុំនិយាយលឺលឺពេកអត់ចេះខ្មាស់គេអី អូពួកឯងខ្ញុំនិយាយលឺពួកឯងខ្លាចខ្មាស់គេ បាទ ហើយចុះពួកឯងទៅធ្វើចឹងដាក់ប្អូនខ្ញុំខ្ញុំអត់ចេះខ្មាស់គេទេចុះ ចង់និយាយថាខ្ញុំមនុស្សប្រុសប្អូនចៃមនុស្សស្រីហើយដល់ពេលយើងថ្ងៃអនាគតវាខ្លាចទៅជាប្តីប្រពន្ធអញ្ចឹងកុំអោយគេថាទុំមុនយខៀលអញ្ចឹងនិយាយឆ្ងាត់ឆ្ងាត់ទៅកុំអោយគេលឺ អូពួកឯងចេះដឹងណាចេះដឹងពាក្យអាទុំមុនសគាលហ្នឹងណាហើយចុះបើពួកឯងជាមនុស្សប្រុសពួកឯងចំណាស់ហ្នឹងហើយពួកឯងគួរណាស់តែផ្ដល់តម្លៃឲ្យប្អូនខ្ញុំបើសិនជាពួកឯងស្រឡាញ់ប្អូនខ្ញុំពិតប្រាកដមែនពួកឯងចូលស្ដីតដឹងប្អូនខ្ញុំតាមប្រពៃណីមកព្រោះឯងខ្ញុំទុកពេលឲ្យពួកឯងពីរបីខែដើម្បីមើលចិត្តគ្នាតើមិនបានចាំបាច់ទៅផ្លូវកាត់ អាហ្នឹងមិនមានហេតុទេក៏មានផលដែរចៃ មើលនិយាយអាហេតុផលឲ្យខ្ញុំស្ដាប់បន្តិចមើល និយាយថាខ្ញុំបាននិយាយមួយចៃឯងរួចប៉ុន្តែចៃឯងថាទុកពេល2 3ខែប៉ុន្តែ ថៅ បងប្អូនខ្ញុំគាត់បខំពេក ហើយទោះបីបខំមិនដល់ពេលបខំបំបាក់មុខខ្ញុំអញ្ចឹង ដល់ពេលអញ្ចឹងទៅដើម្បីឲ្យវាសភាពការវាតន់ចិត្តណាយើងមានតែធ្វើអញ្ចឹងទៅឲ្យចៃឯងហ្នឹងកុំឲ្យនៅចំតោះឲ្យទៀត ហើយនិយាយទៅពួកឯងធ្វើនេះធ្វើឲ្យបងប្អូនទាំងសងខាងក្តៅក្រហាយដាក់គ្នាមើលមុខគ្នាមិនត្រង់ខ្ញុំប្រាប់ហើយពួកឯងគិតថាធ្វើអញ្ចឹងទៅខ្ញុំសប្បាយចិត្តនឹងលើកប្អូនឲ្យពួកឯងមែនខ្ញុំសួរមើល អូចាឥឡូវខ្ញុំហ៊ានស៊ីខ្ញុំហ៊ានសងចៃឯងទៅនិយាយទៅអី អាហ៊ានស៊ីហ៊ានសងពួកឯងធ្វើឲ្យដូចពាក្យខ្លួនឯងនិយាយខ្ញុំប្រាប់ឲ្យ ខ្ញុំមិន កុំធ្វើឲ្យខ្ញុំខ្មាស់គេព្រោះឯងក្នុងស្រុកក្នុងភូមិហ្នឹងពូជខ្ញុំអ្នកណាក៏ដឹងដែរអត់មានពូជណាទុំមុនសគាលអញ្ចឹងទេ និយាយទៅមនុស្សខ្ញុំមនុស្សប្រុសខ្ញុំហ៊ានស៊ីខ្ញុំហ៊ានសងហើយខ្ញុំទទួលខុសត្រូវហើយ ឥឡូវហ៊ានស៊ីហ៊ានសងហ្នឹងអញ្ជើញទៅរកបងប្អូនពួកឯងហ្នឹងមកចូលស្ដីទៅនឹងបងប្អូនខ្ញុំតាមផ្លូវ ហ្នឹងហើយមិនបាច់ភ័យទេចុះបងប្អូននៅផ្ទះហី នៅ អត់អីទេអញ្ចឹងចាំមើលខ្ញុំជួបមួយបងប្អូន និយាយទៅពួកឯងធ្វើឲ្យដូចមាត់និយាយកុំមករបៀបនិយាយបានតែនិយាយ អូចៃឯងគួរទុកចិត្តខ្ញុំហ៎ខ្ញុំដឹងហើយខ្ញុំមិនធ្វើឲ្យចៃឯងខ្មាស់គេទេ ហើយខ្ញុំប្រាប់ពួកឯងហើយតែនិយាយមួយបងប្អូនពួកឯងហើយ គិតមិនឯងហើយមេនេះកំពុងតែចောចង់ដកឯងចោល អាឆាប់ហើយឯងក្តាច់តកួនធ្វើអីណា យកហាន់ឲ្យមន់ស៊ីហើយឯងតណៃ អូបងថាតទិញអីហូប ប៉ុន្តែឥឡូវបងជួងហេងវិញហើយបងចង់មកសួរឯងតិចមើលហ្នឹងណា ហើយចង់សួរខ្ញុំរឿងអីហ៎ អើហើយហេងមិញខឹងឯងមមហើយគាត់ទៅរកជួបពូម្ចាស់ម្ការនោះ ហើយបងហេងខឹងឆ្អីនិយាយឆ្អីប្រាប់បងឯងខ្លះ និយាយអីថាឯងហើយពូយប់មិញទៅមួយគ្នា បងហេងហ្នឹងនិយាយប្រាប់បងឯងអញ្ចឹង ហ្នឹងហើយ ហើយហេងខ្ញុំឆ្ងល់បងហេងដែរមិនទៅនិយាយប្រាប់បងឯងហើយមកចុះបងចុះ អើហើយឆ្ងល់ឯងណាមុនតែឯងទៅមួយគេដូចថាបងហេងក៏គាត់មានខត់ឲ្យឯងច្រឡាញ់គ្នាមួយគាត់នឹងដែរប៉ុន្តែបើគេហៅឯងទៅដាំបាយឲ្យគេឯងទៅដាំបាយគិតតែប្រាក់ខែគេសិនទៅហើយឯងចាំមើលចិត្តមើលថ្លើមគេសិនទៅបងហេងហ្នឹងគាត់ខ្លាចថាពូមានប្រពន្ធមានកូនអីអញ្ចឹងណា និយាយទៅគាត់បាននិយាយមួយខ្ញុំច្បាស់ហើយគាត់មិនមែនថាដូចថាបើគាត់ហ៊ានស៊ីគាត់ហ៊ានសងអញ្ចឹងណាឃើញទេគាត់អត់មានប្រពន្ធទេហើយបើសិនណាខ្ញុំរៀបការមួយគាត់ណាដីគាត់ហ្មងហ្នឹងដូចថាគាត់ធ្វើប្លង់ឈ្មោះខ្ញុំហើយឈ្មោះគាត់ទាំងពីរនាក់ អើហើយចុះបើគេនិយាយអញ្ចឹងក៏និយាយអញ្ចឹងទៅប៉ិនខណ្ឌតែគេមកភ្លាមហើយក៏បញ្ញាប់រឿងច្រឡាញ់គេភ្លាតនឹងដែរដូចថាបងហេងគាត់បនឲ្យតែប្អូននឹងវាមានធូធាទេគាត់វាមិនឈ្នានចំណែនអីហែងដែរប៉ិនខណ្ឌតែគាត់ការពារតែមួយមុខថាខ្លាចតែរឿងគេមានកូនមានប្រពន្ធថ្ងៃការអីកូនប្រពន្ធគេមករករឿងហែងអញ្ចឹងគាត់យកមុខទៅទុកណាអញ្ចឹងណា ហើយហើយនេះបើគាត់ធានាថាគាត់នំម្លោះហើយគាត់និយាយទៅដីគាត់ច្រើនកន្លែងហើយគាត់អត់នឹកនេះអារឿងប្រពន្ធហ្នឹងណាឃើញទេគាត់ចេះតែដើរមើលតែដីហ្នឹងទៅណា អើអត់អីទេបើសិនជាគេនៅកំឡោះមានណាបងក៏ជួយអហែងដែរបានគេអ្នកធូធាអញ្ចឹងប៉ុន្តែហង្ហេងមិញណាទៅរកជួបគេហង្ហេងខឹងមកមកពីទៅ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 តាមហ្នឹងមិញ ជួបគាត់គាត់ទៅនិយាយគ្នាទៅព្រោះអីគាត់ថាគាត់ចាំការអីមួយខ្ញុំចឹងណាឲ្យចាស់ទុំមកចូលចឹងណា អឺអត់អីទេចឹងបើឯងគិតតែចឹងក៏តាមហ្នឹងបងទៅអីចឹង ហ្នឹងហើយអូយហើយឆ្ងល់បងហេងណារឿងអញ្ចឹងក៏ចេះតែយកទៅប្រាប់គេដែរបងហេង ស្អី ហើយខ្ញុំឆ្ងល់បងឯងដល់ក ហើយឆ្ងល់រឿងស្អី ហើយចាំមិនបានបងឯងយករឿងខ្ញុំទៅនិយាយប្រាប់បងននចឹង អាអញវាហួសចិត្តពេកហ្នឹងហើយអញចេះតែនិយាយឲ្យវាធូរទ្រូងទៅ ហើយឆ្ងល់អារឿងដែលថាមិនត្រូវនិយាយក៏បងឯងចេះដើរនិយាយប្រាប់គេដែរថ្ងៃក្រោយបើរឿងណាត្រូវនិយាយចាំនិយាយបើរឿងណាត្រូវនិយាយមិនបាច់និយាយទេ ហើយមិនចាស់ខ្មាស់គេអី ខ្ញុំខ្មាស់ហ៎ អូធ្វើអញ្ចឹងអត់ខ្មាស់គេទៀតចឹងហើយគ្រាន់តែគេដឹងថៃ មិនថៃខ្ញុំឆ្ងល់បងឯងចាំយករឿងអាប្អូនឯងសោះចេះទៅដើរប្រាប់គេបើគេដឹងហ្មងវាមិនអីទេ អញវាមិនប្រាប់អ្នកណាឆ្ងាយទេអាននវាដូចតែបងប្អូនណាអញ្ចឹងអញប្រាប់វាទៅវាអត់បញ្ហាអីទេអញឲ្យវាជួយគិតអញមើល ហើយចាំបាច់គេជួយគិតទេចាំការចាំគេដឹងទៅវាហើយបាត់ហើយ ហើយហែប្រកាសអត់ឥឡូវហែប្រកាសពជាអត់ថាគេព្រមការមួយហែងអញខ្លាចតែគេបានស៊ីហែងហ្នឹងគេបោះហែងចោលហ្នឹងឯង ហើយឆ្ងល់បងឯងចូលចិត្តមើងងាយគេមួយម៉េចបើគេថាការការបាត់ហើយ អញវាអត់មើងងាយទេតែមនុស្សដែលអត់ចេះឲ្យតម្លៃយើងអញ្ចឹងណាមានន័យថាមនុស្សហ្នឹងវាមិនល្អឯងបើសិនជាមនុស្សហ្នឹងចេះឲ្យតម្លៃហែងគេចូលស្ដីដណ្ដឹងហែងតាមផ្លូវឯងគេចង់និយាយអញ្ចឹង ថាបង តែ ឯង មនុស្សហ្នឹងវាចង់កាឡាលើហែងហ្មងវាចង់បានអាស៊ី free ហើយចាំបើគេថាគេហ៊ានស៊ីគេហ៊ានសថ្ងៃហ្នឹងបងឯងចាំមើលមើល អញចាំមើលអញអត់ទាន់ទៅណាអញចាំមើលហើយបើដឹងដល់បងថ្លៃហែងណាអញអត់ដឹងឆ្លើយមិនមួយគេមែននិយាយលេងទេមែនអញឆ្ងល់មែនតើមនុស្សនៅមួយអញរាល់ថ្ងៃអញខ្វៀលមិនបានណាហែងមិនបានអត់ដឹងខ្យល់អីសោះអញ្ចឹងហែងធ្វើអញ្ចឹងធ្វើឲ្យតែអញបាក់មុខហ្នឹងហើយសប្បាយចិត្តណាស់ទៅអីហែងឃើញអញបាក់មុខហ្នឹងហ៎ ហើយចាំមានរឿងអីត្រូវថាបងឯងបាក់មុខបើថាគេ អូធ្វើអញ្ចឹងអត់អញអត់បាក់មុខទៀតចឹងណែមកធ្វើមិនចុះបានអញបាក់មុខដល់ផើមហ្មងបានអញបាក់មុខមែន បើថាគេអត់គិតការចាំបងឯងបាក់មុខហើយបើថាគេគិតទេបងឯងមិនបាច់ចាំ ឥឡូវហែងទៅនិយាយមួយគេឲ្យច្បាស់លាស់មួយអញអញប្រាប់ឲ្យហើយឲ្យចូលស្ដីដណ្ដឹងឲ្យលឿនបន្តិចកុំឲ្យគេដឹងប្រយ័ត្នតែគេដឹងពេញណាពេញណីហែងមួយអញគឺត្រូវគ្នាទៀតហែងមើល អូយខ្ញុំខ្លាចតែបងឯងដើរនិយាយ ហើយអញឆ្ងល់មែនតើហ្មងវាធ្វើអញ្ចឹងហើយបែបវាថាវាអត់ខុសទៀតណា ហេតកែមកពីណាសង្ហាហ្មងថ្ងៃនេះ ខ្ញុំមកไปដកលុយតូគេមក អូមកពីដកលុយហ៎ បាទ ចា ហើយមិញដកបានតិចណា ដកបានប៉ុន្មានថាតិចពូ បានជាង10លានហ្នឹង អាជាង10លានណានៅទីទៀតហើយបើពួកឯងចង់ដកច្រើនណាពួកឯងទៅឈួរជិះឡានតែភ្លាតទៅដល់ហើយ ឆ្អែតចាំទៅដក អើចង់ដកប៉ុន្មានក៏បានដែរព្រោះអីហ្នឹងធនាគារវាមានច្រើនធនាគារ ហ្នឹងហើយថាដកលុយប្រជប់កូនចៅក្នុងនេះខ្លះ បង ម៉េចហ៎ នេះតកែឲ្យ បើកលុយបងឯង ហេកុំចេះនិយាយលេងខ្មាស់គេនេះអ្នកចុងអ្នកភូមិគេនេះ អើយខ្មាស់ស្អីបើបងឯងអត់ចេះខ្មាស់គេបងឯងខ្លាចខ្មាស់គេមិនតកែថាដេញឲ្យបងឯងចេញហី ពូ ដេញខ្ញុំចេញមិន មើលពួកឯងនិយាយចឹងខ្ញុំសុំសួរពួកឯងនៅមុខទាំងពីរនាក់មើលភ័យប្រាប់ខ្ញុំឲ្យត្រង់ណាបើចឹងគាត់ហ្នឹងមានតកែគាត់កូនចៅគេដែរចឹង ហើយគាត់ថាគាត់តកែអញ្ចឹង គាត់ថាគាត់តកែកាលមុនគាត់នៅភ្នំពេញឥឡូវគាត់ឲ្យកូនចៅមកចាំហ្នឹងដូចថាកូនចៅដើរលេងអត់សូវមើលអង្ការគាត់ចង់មកនៅខ្លួនឯងចឹងណា ហឹមឯងជឿគាត់ដែរ អញ្ចឹងអូអញ្ចឹងគាត់កូនចៅគេដែរអញ្ចឹងគាត់ចេះតែអួតទេអញ្ចឹង និយាយរួមគាត់គាត់ដើរទៅបោកគេអញ្ចឹងបានតកែខ្ញុំហ្នឹងខ្លាចដើរបោកគេស្រុកហ្នឹងហើយ វិញឆ្ងាយ គាត់ ណាស់ យកលុយហ្នឹងយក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 វិច្ចកៅអៅចេញពីចកាថ្ងៃហ្នឹងណា ហើយវិ គេតែ កៅមិន និយាយអញ្ចឹងឃើញ គាត់មានតកែណាគាត់កូនចៅគេដែរហ្នឹងនេះមេគាត់ឲ្យគាត់យកលុយមកឲ្យគាត់ចេញពីចំការហ្នឹង តកែគេរវល់ចងប់ប្រពន្ធកូនគេរស់ស៊ីចងប់ហើយឯងហ្នឹងដើរនិយាយប្រាប់តកែមិន ថាម៉េចម្ចាស់ចការហ្នឹងមានប្រពន្ធមានកូនណា ហីហើយមិននិយាយចឹង ហ៎ហើយចុះអាពូនេះមិនមែនម្ចាស់ចការចឹង ជុំលឺមាត់មើល ចាចកាស្អី ឡូសម្រាប់សួរមេហើយចុះមេអញ មិនបណ្ដេញខ្ញុំចេញហ៎ឃើញណាស់ហើយគាត់យកលុយមកឲ្យខ្ញុំ100000កងឡានអូយឡូវមេអញមិនបាច់ដេញខ្ញុំចេញទេខ្ញុំមានកន្លែងណាធ្វើការអញ្ចឹងខ្ញុំសុំតែម្ដងហ្នឹងទៀតទេមេមេឲ្យធ្វើចិត្តដាច់ខ្ញុំហ៎យកយល់ខ្ញុំពីមុនមកហងហ៎ និយាយរួមទៅគាត់ដើរទៅបោកគេហ្នឹង ចប់ មេអីនិយាយអញ្ចឹងចប់ហ៎ ហ្នឹងហេងឯង មេមេ អាហើយចុះចង់និយាយថាចេះហើយចុះឥឡូវរឿងប្អូនខ្ញុំគិតមិនចុះ ហើយបងអូនចែមិនចុះ គាត់យកប្អូនខ្ញុំទៅមកយប់ហ៎ហើយរួចហើយគាត់ថាទទួលខុសត្រូវហ៎ អូទទួលខុសត្រូវខ្មោចរហូតទៅបាយស៊ីមិនបានហ្នឹងឥឡូវខ្ញុំគ្រាន់តែប្រាប់ចែឯងបើដកខ្លួនបានដកខ្ញុំគ្រាន់តែប្រាប់ប៉ុណ្្នឹងអញ្ចឹងខ្ញុំប្រញាប់ខ្ញុំទៅ ហើយខ្ញុំឆ្ងល់ពួកឯងណាស់ហើយពួកឯងមិនបានថោកទៀតមកម៉េះហើយយ៉ាងគេហើយជឿអញគិតហើយគិតទៀតអញថាបើអ្នកមានពិតប្រកបមែនគេមិនមែនធ្វើចរិតថោកអញ្ចឹងទេ អើហើយខ្ញុំមិនខំតកាន់ជើងគាត់ អើហើយឥឡូវឯងមើលគេធៀបពិតមានម្ចាស់ចការមកពីណាមកហើយកោតតែយកឈ្មោះគេមកប្រើអញ្ចឹងកើតខ្ញុំសរសើរពួកឯងមកមែនតាធ្វើអញ្ចឹង បងហេងហើយមានរឿងអីទេ អឺ ណាអញប្រាប់ហើយអ្នកដឹងហើយពូហ្នឹងអ្នកចាំចការឲ្យគេហ្នឹងអញប្រាប់មិនមែនម្ចាស់ចំការណាឥឡូវម្ចាស់ចំការគេឲ្យលុយមកហើយនេះដេញគាត់ចេញ ឥឡូវគេអត់ឲ្យនៅចំការហ្នឹងទៀត អូយឥឡូវមិនបាច់និយាយរឿងហ្នឹងឥឡូវនិយាយរឿងនេះខ្ញុំកខ្លាយទៅបាយហើយមិនបាច់ អើ ចាំបាយ យទោះបីតាទៅជាបបរក៏ខ្ញុំអត់ឲ្យបងខ្ញុំទេខ្ញុំប្រាប់ឲ្យហើយមនុស្សធ្វើចរិតថោកអញ្ចឹងមែនតាឲ្យអញប្រាប់ហើយហើយប្រាប់ទៀតឃើញអញថាបើអ្នកមានពិតប្រកបគេមិនមែនធ្វើចរិតថោកអញ្ចឹងទេគេត្រូវទៅតាមផ្លូវមកតាមច្បាប់ហើយគេមិនមែនមកស៊ីឯងអញ្ចឹងទេដល់ពេលឥឡូវឥឡូវឯងគិតមើលមនុស្សរត់ទៅបាយស៊ីមិនបាន ហើយបងរឿងហ្នឹងដូចបងខ្ញុំនិយាយមានមែន ហ៊ាន ឥឡូវ ប្រកែកអត់ទេបើខ្ញុំលឺផ្ទាល់តែខៀកអញ្ចឹងឲ្យហ៊ានប្រកែកអត់ខ្ញុំសួរមើល ចុះឥឡូវបកជ្រុលតែចឹងហើយតាមដំណើរហ្នឹងទៅ ទោះបីតែជ្រុលក៏ដោយអញសុកចិត្តឲ្យហែងខូចខ្លួនអញ្ចឹងអញអត់ឲ្យហែងយកទេ ហ្នឹងហើយបើសិនឯងយកគាត់តទៅមុខទៀតទៅហែងអត់មានចង្ឃឹមហែងមានតែឯងកម្មបើពូតកងឡានមិញគាត់និយាយថាទៅណាបោកគេហ្នឹងហ្នឹងហើយឥឡូវតកែដេញចេញគាត់សុំតកែម្ដងទៀតគេអត់ឲ្យនៅហ្នឹងហ្នឹងព្រោះឯងគាត់ច្រើនលើកច្រើនសារហ្នឹង ហែងគិតមើលមើលមនុស្សអាចឹងឯងវ៉ាន់ នេះមិនជឿឯងសួរពូនេះផ្ទាល់នេះ កែខ្ញុំថាអត់ឲ្យនៅទេ ហើយឥឡូវពួកឯងពួកឯងប្រាប់តកែពួកឯងគិតទៅពូនឹងធ្វើចរិតអញ្ចឹងដាក់ពូខ្ញុំឲ្យគិតមើលមើល អូយនិយាយរួមទៅចែឯងដោះស្រាយតែចែឯងទៅរឿងតកែខ្ញុំក៏រវល់ណាស់ប្រពន្ធកូនគាត់ការងាររវល់ចងងាប់ហ្នឹងមានពេលណាមកដោះស្រាយរឿងអញ្ចឹងអញ្ចឹងដោះស្រាយតែគ្នាអីអញ្ចឹងខ្ញុំទៅណា អើយមនុស្ស មានលុយឲ្យបាន20 30ម៉ឺនមើល អូមានលុយមកណាបើកឲ្យ10ម៉ឺនហ្នឹងធ្វើជ្រុយទៅបានហើយ ហើយបងមិនបានបងឯងខកខ្ញុំអញ្ចឹងញ ឃើញហើយឃើញ ចុះបងច្រឡាញ់ខ្លួនឯងបងមិនថាអញ្ចឹង ហើយមនុស្សហែកុំប្រើពាក្យថាស្រឡាញ់បើថាមកបោកប្អូនខ្ញុំថាអាហ្នឹងប្អូនខ្ញុំវាល្ងីល្ងើអត់ដឹងខ្យល់អីប៉ុន្តែខ្ញុំមើលពួកឯងមកវាមិនសូវស្រួលតាំងពីខ្ញុំឃើញដំបូងម៉េះ ហើយខ្ញុំឆ្ងល់បងឯងដែរបើបងឯងប្រាប់ខ្ញុំថងទៅបងឯងចាំខកថាតកែថាអីទៅអី អូហែឈួតចាហើយបើគេប្រាប់ហែត្រង់ហែទៅមួយគេដែរហ៎មកពីហែវាល្ងងងាប់ចឹងហី ចុះឥឡូវរឿងហ្នឹងយាយគិតមិនហ៎ មិនបាច់គិតមិនបាច់ទេទៅពួកឯងមកតាមផ្លូវណាទៅតាមផ្លូវហ្នឹងវិញ ខ្ញុំទៅក៏បានប៉ុន្តែរឿងហ្នឹងចប់ទៅណោះអត់មានប្តឹងផ្ដល់ឲ្យខ្ញុំទេណា ខ្ញុំជះប្តឹងពួកឯងមិនរួចទេខ្ញុំប្រាប់ អេបើថាប្តឹងខ្ញុំសុកចិត្តខ្ញុំទទួលខុសត្រូវហ៎ ហ่าហើយឃើញទេមនុស្សហ่ะឃើញទេអញប្រាប់ ហើយអូនឯងគិតមិនដល់ហ្នឹង ខ្ញុំល្អទុកចិត្តមនុស្សពេកអញប្រាប់ហើយហែងមិនស្ដាប់អញទេ ខ្ញុំមកមិនគួរណាបងឯងមកខកខ្ញុំអញ្ចឹងឯងខ្ញុំខំតែជឿទុកចិត្តបងឯងខ្ញុំខំថាស្រឡាញ់បងឯងមាន ឥឡូវបើប្តឹងទៅក៏គ្មានស្បែកអីសងហែងនេះអញប្រាប់មានតែចាប់ដាក់គុកតែប៉ុណ្្នឹង ឥឡូវអូនឯងកុំជឿគាត់ឥឡូវយើងជ្រុលតែច្រឡាញ់គ្នាហើយយើងច្រឡាញ់គ្នាឲ្យចប់ចុងចប់ដើម ឥឡូវអញសួរហែងមើលហែងតាមគាត់ហ្នឹងឬក៏តាមអញ តាមបងអូនឯងមិនឆ្លើយប្រាប់គាត់ ខ្ញុំច្រែតែបងឯង មិនបានស្រែកតែអញឥឡូវហែងនិយាយឲ្យដាច់ទៅហើយ អូនឯងថាតាមបងអូ បើដូចបងឯងនិយាយបើខ្ញុំតនៅមួយគាត់ហើយខ្ញុំខឹមអីបើ អើទៅទៅទៅស៊ីអំបិលស៊ីគ្រោះនៅហ្នឹង ហើយខ្ញុំនឹកឃើញថាទុកចិត្តគាត់ថាគាត់នឹងតកែចាំការនឹងមែនទែន ហើយឃើញទេអញប្រាប់ហើយប្រាប់ទៀតអញថាមនុស្សឲ្យមើលផងបើគេមានពិតប្រកបគេមិនមែនធ្វើចរិតថោកចឹងអញប្រាប់ឲ្យហើយទៅពួកឯងអញ្ជើញទៅប៉ុស្តិ៍មួយខ្ញុំ ហេខ្ញុំអត់ទៅប៉ុទេបើថាមិនព្រមឲ្យខ្ញុំរៀបការមួយប្អូនខ្ញុំទៅអញ្ចឹង អញ្ជើញទៅណាទៅទៅមកតាមផ្លូវណាទៅតាមផ្លូវហ្នឹងវិញបងប្អូនខ្ញុំខ្ញុំចាំព្រោះ អូហើយចាំបងរកលុយបានចាំបងសងអូនឯងវិញអញ្ចឹង អើយអញហើយអញក៏ទៅមនុស្សហែងអញ្ចឹងឃើញទេហ្នឹងហើយអញប្រាប់ហើយប្រាប់ទៀតអត់ស្ដាប់អញសោះខ្ញុំថាធ្វើជាមនុស្សឲ្យចេះមើលមុខមើលក្រោយហងគុំអារបៀបឃើញភ្លាមស្រឡាញ់ផ្លែតហ្នឹងអាពួកឃើញភ្លាមស្រឡាញ់ផ្លែតហ្នឹងវាអញ្ចឹង ហ្នឹងឥឡូវហែងជឿតាមបងឥឡូវធ្វើមិនស្រួលតែស្រួលស្រួលមួយគេហែងកែខ្លួនឡើងវិញទៅហែងគិតមើលមើលមនុស្សទៅណាបោកហ្នឹងបពូតកងឡាននិយាយចឹងហ្នឹងហើយចុះបើហែងទៅហែងដូចទៅរកស៊ីចិញ្ចឹមគេចឹងឲ្យគេដើរលេងសើចច្រាយចឹងបងហើយបើនេះបងឯងមិនទៅដាក់ពាក្យមិនដឹងនៅប៉ុស្តិ៍ប៉ូលីសហ៎ ហើយតែប្តឹងស្អីបាប្អូនចឹងនេះវាព្រមទៅមួយគេហ្នឹងហើយតែប្តឹងទៅអីប្តឹងឲ្យខ្មាស់គេអី អាហ្នឹងមិនដឹងទេស្រាប់តែបងឯងបើនេះខ្ញុំថាដាក់ពាក្យមិនដឹងចោលនៅហ្នឹងបើសិនតែឃើញពូវងមកយើងប្តឹងទៅថ្ងៃនោះថ្ងៃក្រោយ ហើយប្តឹងស្អីមានស្បែកអីសងហ៎ អើបើនិយាយចឹងត្រូវមានបើពូតកងឡានហ្នឹងគាត់ថាទៅណាបោកគេហ្នឹងតែរហូតណា អាហ្នឹងហើយហើយឃើញវាបោកបានតែពួកល្ងងល្ងងចឹង អើឥឡូវធ្វើមិនទេតន់អាអ្នកស្រុកអ្នកភូមិគេមិនតន់ដឹងថាអាឆាប់ទៅមួយពូហ្នឹងបើចឹងមានតែអោយអាឆាប់ហ្នឹងកែខ្លួនថ្ងៃមុខថ្ងៃក្រោយឈប់ធ្វើអញ្ចឹងយើងជឿតាមបងបងថាអីយើងធ្វើតាមតបង អាបើវាជឿតាមអញវាមិនមែនបានផុងខ្លួនចឹងឃើញមកពីវាមិនស្ដាប់អញ ឥឡូវឲ្យខ្ញុំសុំទោសបងឯងថ្ងៃក្រោយខ្ញុំស្ដាប់តាមបងឯងហើយបងឯងឲ្យខ្ញុំធ្វើអីខ្ញុំធ្វើហ្នឹងហើយធ្វើមិនបើខ្ញុំវាខុសហើយ អាអញនិយាយហ្នឹងក៏វាមិនបានអីមកវិញដែរប៉ុន្តែអញចង់និយាយឲ្យហែងដឹងថាធ្វើជាមនុស្សឲ្យយើងវាចេះគិតផងកុំអារបៀបគេនិយាយកកគេនិយាយខខយើងត្រូវមានខួរពិចារណាផងថាអូគេនិយាយហ្នឹងអញគួរតែស្លងតាមគេអត់ហើយវាមនុស្សប្រុសធម្មតាតែវាចង់បោកហែងវាត្រូវតែនិយាយផ្អែមមកហែងចឹងហើយវាត្រូវតែនិយាយអីដោះដូរចឹងហើយដើម្បីបានខ្លួនហែងនេះ ហ្នឹងហើយឥឡូវគេបោកហែងជាមេរៀនរបស់ហែងទី1គួរហែងចាំថាថ្ងៃមុខថ្ងៃក្រោយហើយយើងកុំឆាប់ជឿអារឿងសម្ដីលួងលោមរបស់គេហ្នឹងទៀត ឥឡូវខ្ញុំដឹងហ่ะបងហើយបងឯងមើលអញ្ចឹងបានគាត់ទៅផ្ទះម្នាក់គាត់អត់មានលុយឲ្យថ្លៃផ្ទះម្នាក់ហើយគាត់ឲ្យខ្ញុំលក់កវ៉ាល់ឡើងសិនទៅចាំគាត់ អូអត់បានចាប់អារម្មណ៍មើលអាឆាប់អាលីង អូអាចឹងអស់ទាំងខ្លួនអស់ទាំងរបស់ទៀតចឹងចុះ គាត់ថាកងគាត់ error មិនទេហើយចាំគាត់ដកលុយដំសិតតែមេសិតតែពេជ្រឲ្យខ្ញុំពាក់ ឃើញទេមនុស្សប្រុសចឹងតែវាចង់បោកយើងវាប្រើសម្ដីផ្អែមលួងលោមមិនឲ្យយើងជឿឃើញទេដល់ពេលចុងមកចប់ឥឡូវអស់ទាំងខ្លួនអស់ទាំងរបស់ឃើញទេហើយឥឡូវអញនិយាយក៏វាមិនបានអីមកវិញដែរអញ្ចឹងទៅផ្ទះឲ្យដេកគិតពិចារណាមើល ហ្នឹងហើយ ថាខ្លួនឯងវាធ្វើខុសធ្វើត្រូវហើយធ្វើអញ្ចឹងឲ្យបងខ្លួនឯងខ្មាស់គេអាម៉េចវិញឃើញអញដឹងយកមុខទៅទុកណាបើសិនញាតចិត្តខាងគេដឹង ឥឡូវបងឥឡូវអត់តាន់មានណាដឹងទេដឹងទៅតែខ្ញុំម្នាក់ឥឡូវបងឯងមិនបាច់លោឡាឲ្យខ្មាស់គេ និយាយក៏វាមិនបានអីមកវិញ ថ្ងៃក្រោយយើងឈប់ធ្វើតែអញ្ចឹងយើងជឿតាមតបងវា ទៅទៅផ្ទះទៅស្អីណាហើយមិនបាច់ដើរទៅណាទៀតទេ